អរុនសួស្តីប្រិយមិត្តទូរទស្សន៍អ្នកជនជាទីគោរពនិងជាទីមេត្រីថ្ងៃនេះថ្ងៃពីកើតខែមិគសេឆ្នាំរកានុប្រសាទពុស្សករាជ 2566ត្រូវនៅថ្ងៃច័ន្ទទី20ខែវិច្ឆិកាគ្រិស្តសករាជ 2017 បាទថ្ងៃនេះក៏ជាថ្ងៃសំខាន់មួយដែរក៏ហៅថាទិវាសហគ្រិនភាពស្ត្រីដ៏សំខាន់នៅប្រទេសជាតិនៅលើពិភពលោកគេតែងប្រកបធ្វើដើម្បីឧទ្ទិសក៏ដូចជាលើកកម្ពស់ដល់ស្ត្រីពិសេសតទៅនឹងពាណិជ្ជកម្មនៅពិភពសកលលោកផងដែរហើយថាថាវាគ្មានរបស់យើងថ្ងៃនេះជានរណាដែលតេតិនទៅនឹងប្រធានបទទេបាទ វាគ្មិនកេតយុទ្ធថ្ងៃនេះជួបជាមួយអុកញ៉ាវិជ្ជបណ្ឌិតគួតមីលីស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុន Mengly J Good Education និងអុកញ៉ាកៅមុំនាយិកាក្រុមហ៊ុនលីលីផលិតនំស្រួយនិងជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជា បាទសូមអរគុណដល់សារតែថ្ងៃនេះដូចខ្ញុំបានរំលឹកអំពីខាងដើមថាទិវាសហគ្រិនភាពស្ត្រីពិភពលោកបាននៅក្នុងសកលលោកមានប្រទេសដែលចូលរួមប្រារព្ធរហូតដល់ទៅ140សហគមន៍វិជាជីវៈដែរហើយឥឡូវនេះខ្ញុំបាទសូមជម្រាបសួរបាទហើយសូមអរគុណចំពោះលោកអង្គា បាទដែលបានចំណាយពេលមានតម្លៃបាទចូលរួមទាំងព្រឹកតែម្ដងបាទហើយដូចខ្ញុំបាទរំលឹកខាងដើមថាព្រះបរុណតាបន្តបង្អល់នៅខាងក្រៅឯណោះគឺថារលឹមរយៈពេលវែងតាមរងមរសាយើងទទួលវិសម្ពាធទៀតពីខាងក្រៅប៉ុន្តែទោះបីយ៉ាងណាក៏ដោយដំណើរនៃកិច្ចពិភាក្សាយើងនៅតែធ្វើបន្តតាមរយៈកម្មវិធីដំណឹងមុនគេនេះហើយមែនទែនទៅដោយសារតែថ្ងៃនេះចាត់ថាជាទិវាមួយដែរនៅខាងក្រៅស្រុកក៏ដូចជាក្នុងស្រុកហើយហៅថាទិវាសហគ្រិនភាពស្
ខ្ញុំសូមជម្រាបសួរដល់លោកអង្គញ៉ាគួយមីលីជាមុនសិនថាតើអត្តន័យស្ត្រីនេះយ៉ាងម៉េចបាទពីរឿងសាស្ត្រនិព្វានបាទសូមជម្រាបបាទអរគុណបាទជំរងបាទអរគុណលោកស្រីសហគ្រិនស្ត្រីជាពិសេសធ្វើប្រចាំឆ្នាំនៅទីភ្នំឆ្នាំនេះឆ្នាំ2018យើងចាប់ដើមតាមព័ត៌មានរបស់ លោកអញ្ញាមកគឺយើងធ្វើតាំងពីពីពាន់ដល់បួនបាទអញ្ចឹងយើងវាដាក់បីដូចជាក្រោយគេហើយគោលបំណងដែលយើងធ្វើទិវានេះមកគឺដើម្បីជាទីមួយការរំលឹកហើយជាការដាស់តឿនការបញ្ញារម្មណ៍ក៏ការបំផុសបំផុលហើយប្រជាពលរដ្ឋយើងទាំងអស់គ្នានេះគាត់ដឹងគាត់យល់ហើយគាត់ចូលរួមចូលរួមលើកស្ទួយស្ត្រីក្នុងការធ្វើអាជីវកម្មក្នុងការវឹកវើនបណ្ដុះបណ្ដាលយើងលើកស្ទួយ ប្រជាពលរដ្ឋយើងគាត់ដឹងឮថាស្រុកខ្មែរយើងក៏មានសហគមន៍មួយដែរដែលជាប្រមូលផ្ដុំដោយអ្នករូស៊ីអ្នកបញ្ញវន្តពិសេសមិនត្រឹមតែស្ត្រីទេទាំងបុរសក៏ចូលរួមផងដែរដើម្បីជាការដាស់តឿនហើយជំរុញទឹកចិត្តឲ្យគាត់ចូលរួមធ្វើជាអាជីវកម្មរូស៊ីទូទៅដើម្បីធ្វើម៉េចឲ្យមានការលើកកម្ពស់ ស្ត្រីនឹងមានភាពគេហៅជីវភាពផ្លៃថ្នូរទូនីតិខ្ពស់រុស៊ីបានជឿនទុនពីពួកយើងដឹងហើយនៅប្រទេសណាដោយប្រទេសណាស្ត្រីគឺជាមេគ្រួសារដ៏ធំហើយផ្ដល់នាំសេដ្ឋកិច្ចខ្លាំងក៏ប៉ុន្តែនៅសង្គមខ្លះហាក់បីដូចជានៅមានកង្វះខាតដោយសារទីមួយការយល់ដឹងការទទួលស្គាល់នឹងវានៅកង្វះខាតមិនទាន់ឲ្យតម្លៃពេញលេងហើយប្រទេសខ្មែរយើងគឺចាប់ផ្ដើមទទួលស្គាល់ចាប់ផ្ដើមបង្រឹងក៏ប៉ុន្តែយើងត្រូវការពេលវេលាច្រើ
ក្នុងអាមតិរបស់ខាងអស់បាទសូមអរគុណត្រឡប់មកលោកជំទាវអង្គញ៉ាកែមុំឯនេះវិញម្តងបាទដោយសារលោកជំទាវមែនតើជាពាណិជ្ជការនីមួយដ៏ខ្ទោខ្ទានណែនៅក្នុងរាជនាចក្រកម្ពុជារបស់យើងហើយប្រវត្តិយើងក៏ស្គាល់ច្រើនត្រឡប់មកលើអត្តន័យដដែលលោកជំទាវដោយសារតែប្រទេសយើងមែនតើធ្វើពីឆ្នាំ2014មកលោកជំទាវអង្គញ៉ាមើលឃើញថាតើប្រែប្រួលយ៉ាងម៉េចបន្ទាប់ពីបរិបនៅឆ្នាំ2014នឹងមកនេះមានន័យថាឆ្នាំ2017យ៉ាងម
ល់ជាង 10% នៃសហគ្រិនបុរសទូទាំងប្រទេសដែលមានសរុបជាង 500,000 សហគ្រាសអញ្ចឹងយើងឃើញថាស្ត្រីយើងអាជីវកម្មដែលជាម្ចាស់អាជីវកម្មមានរហូតដល់ជាង 60% ដែលធ្វើឲ្យពីដំបូងហៅថាសហគ្រិនស្ត្រីការធ្វើអាជីវកម្មគឺដោយឡែករៀងរៀងខ្លួនដោយមិនមានការប្រមូលផ្ដុំនេះឡើងអញ្ចឹងដោយសារលោកជំទាវអង្គការភវិរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងលោកស្រី
បណ្ឌិតលីលីស៊ីសម្បត្តិដែលជាមន្ត្រីជាន់ខ្ពស់នៃអង្គការ IFC គាត់ឃើញថាសហគ្រិនស្ត្រីកម្ពុជាគឺមានច្រើនប៉ុន្តែมันមានការប្រមូលផ្ដុំណាមួយសម្រាប់ជួយបណ្ដុះបណ្ដាលគាត់និងជួយឲ្យគាត់ថាអាជីវកម្មរបស់គាត់រីកចម្រើនកាន់តែខ្លាំងបានអញ្ចឹងมันយើងបានបង្កើតនៅសមាគមសហគ្រិនស្ត្រីកម្ពុជាយើងនៅក្នុងឆ្នាំ2011ហើយសម្ពោធជាផ្លូវការនៅក្នុងឆ្នាំ2012ហើយក៏យើងបានមានការទំនាក់ទំនងជាមួយនឹងថ្នាក់ជាតិនិងអន្តរជាតិហ្នឹងក៏យើងបានចាប់ដើមការនិយាយថាយើងឃើញថាការទិវាសហគ្រិនភាពស្ត្រីពិភពលោកហ្នឹងគឺបានជួយបង្កើនភាពអង្គអាចក្លាហានដល់ស្ត្រីជាច្រើនទៅលើវិស័យអប់រំនិងវិស័យសមភាព gender ជាដើមអញ្ចឹងបានយើងពំនាំនៅវេទិកានេះយកមកប្ររពឡើងនៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងឆ្នាំ2014អញ្ចឹងឆ្នាំនេះគឺជាឆ្នាំទី4ហើយដែលសហគ្រិនស្ត្រីកម្ពុជាយើងបានប្ររពហើយនៅក្នុងថ្ងៃនេះទី20នេះគឺយើងនឹងចាប់ផ្ដើមធ្វើនៅវិលៀមចាប់ដើមនៅម៉ោង 1:30 នាទីនៅសន្តាគារ៉ាហ្វលនេះផងដែរចា៎រសៀលនឹងតែម្ដងបាទចា៎រសៀលលោកជំទាវអាចឆ្លៀតនៅអរកាសនេះអាចជម្រាបដល់ទូរទស្សនិកជនយើងបានទេថាតើមូលបត់សំខាន់នៅរសៀលម៉ោង1នឹងបដោតកសោបលើអត្តន័យយ៉ាងម៉េចបាទចា៎នៅក្នុងយើងធ្វើប្ររពនៅក្នុងថ្ងៃនេះគឺនៅលើប្រធានបត់ដាក់ការវិនិយោគលើស្ត្រីគឺជាមានភាពវៃឆ្លាតចាគឺយើងមានវាលក្មិនពិសេសពិសេសមកចូលរួមជាច្រើនដើម្បីចែករំលែកនៅបទពិសោធន៍ហើយនឹងលើកទឹកចិត្តដល់សហគ្រិនស្ត្រីយើងឲ្យមានភាពអង្គអាចក្លាហានចូលរួមនៅក្នុងសង្គមឲ្យបានកាន់តែច្រើនចាដើម្បីចូលរួមចំណែកក្នុងការអភិវឌ្ឍចំណូលគ្រួសាររបស់គាត់ហើយអាចចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិក្នុងផងដែរចាបាទបាទសូមអរគុណត្រឡប់ទៅលោកអញ្ញាគួយមីលីនៅវិញម្ដងបើទៅផែចូលសហគ្រិនបរោះវិញម្ដងបាទលោកអញ្ញាថាតើតាមការអង្កេតរបស់លោកញ៉ាផ្ទាល់តែម្ដងដោយសារតែលោកញ៉ាក៏មានសាលាមានអីចឹងទៅអញ្ចឹងក្នុងនោះតាមបរិបទនៃទិវានេះក៏មានការលើកកម្ពស់ទៅលើការអប់រំប្រកបដោយគុណភាពនិងបរិយាបន្នបាទជុំវិញរឿងនឹងដដែលលោកញ៉ាមើលឃើញយ៉ាងម៉េចបាទអំពីទិវាដ៏ពិសេសនេះបាទបាទខ្ញុំតាមការពិតសប្បាយរីករាយណាស់ដែលបានមានការប្រារព្ធទិវានារីជាពិសេសខាងផ្នែកខាងសុខភាពយើងនេះពីព្រោះយើងគិតឃើញនៅប្រទេសណាដូចប្រទេសណានារីគឺជាបរិមាណខ្ពស់ក្នុងការធ្វើអាជីវកម្មក៏ប៉ុន្តែយើងបូកសរុបទៅនៃនៅតែជាតូចខ្នាតតូចដូច្នេះហើយយើងចង់បង្រឹងនារីនឹងឲ្យទៅជាអ្នកធ្វើអាជីវកម្មមួយសក្តានុពលមួយដ៏ធំដែលមានផ្នែកសេដ្ឋកិច្ចហ្នឹងមិនមែនតែ SME ទេប៉ុន្តែឲ្យទៅជា medium enterprise ចឹងមួយយើងធ្វើទៅបានទោះតែយើងមានការរំគ្នានៅប្រជាជនយើងទាំងអស់គ្នាហើយដើម្បីជំរុញហើយធ្វើយ៉ាងម៉េចបំផុសបំផុលបង្រៀនគាត់បញ្ចូលគាត់ហើយសមាគមខាងនារីគឺបានធ្វើដល់ល្អក្នុងរយៈពេលប្រហែលឆ្នាំនេះហើយខ្ញុំនាមជា advisor មួយខ្ញុំបានគ្រាន់តែឃើញនៅទិដ្ឋភាពគួរសប្បាយចិត្តហើយមានការរៀបចំបានល្អអញ្ចឹងចំពោះខ្ញុំនាមជា advisor ខ្ញុំមិនអាចបានធ្វើច្រើនតែខ្ញុំបានជួយក្នុងនាមមួយថាជានាយកសាលាយើងបំរុញពីក្រោមមកវិញមានន័យថាទី1បំផុសបំពល់ម៉ែឪឲ្យគាត់ឲ្យតម្លៃកូនស្រីឲ្យគាត់បំផុសបំពល់ឲ្យគាត់ចូលរៀនហើយរៀនហើយបន្តទៅមហាវិទ្យាល័យហើយចេញទៅក្រៅធ្វើកិច្ចការធំដុំហើយផ្ដល់ឱកាសឲ្យមានភាពក្លាហានហើយជំរុញគាត់ថាធ្វើការមិនបញ្ចប់មិនចាំបាច់ទៅនៅក្នុង office ទេគាត់ប្រឡូកអាចទៅរោស៊ីធ្វើកិច្ចការធំដុំប្រជុំនៅការទូតប្រជុំឈ្មោះធ្វើទូនីតិតំណែងអីធំធំអញ្ចឹងការជំរុញលើកស្ទួយពីក្រោមទៅវិញវាជាគ្រឹះនៃមូលដ្ឋានបន្តោះ gender យើងឲ្យវាមានភាពក្លាហានធំឡើងហើយនៅស្រុកខ្មែរយើងឃើញហើយស្ត្រីគឺស្តិតិច្រើនណាស់ហើយជាពិសេសចំនួនពលពតបរោះនៅស្រុកខ្មែរយើងស្លាប់ច្រើនអញ្ចឹងសតែនារីហើយជាមេម៉ាយអីហ្នឹងទៅអញ្ចឹងកម្លាំងគាត់ហ្នឹងគឺជាស្នូលនៃការបណ្ដុះបណ្ដាលកូនចៅក៏ប៉ុន្តែប្រទេសណាដូចប្រទេសណាយើងត្រូវការដៃគូស្មើគ្នាដោយសារប្រទេសខ្មែរយើងបន្ទាប់ពីសង្គ្រាមមកយើងសល់តែនារីច្រើនដូច្នេះស្មារតីក្លាហានពុះពៀជំរុញហ្នឹងគឺគេហៅដល់ទួតែមួយអញ្ចឹងវាធ្វើឲ្យប្រជាជនយើងជំនាន់ក្រោយនឹងដូចខ្សោយមតិយោបល់មូលដ្ឋានក៏ប៉ុន្តែយើងគិតថាពិតជាអរគុណហើយពិតជាដឹងគុណគាត់ហើយកោតសរសើរថានារីបន្ទាប់ពីសង្គ្រាមមកដើរតួខ្លាំងហើយប៉ុណ្ណឹងនៅមានអាចបង្រួញដោយកូនខ្មែរយើងនារីទៅមុខទៀត
chiên tới thôi chỉ chưa được cam rô si riêng sốt hay dân khơi tam sả lá thì cho nên là riêng bậc cai rồi riêng mà hàm chia lá dân khơi là rì có phần tái đặc biệt có riêng chấp tới hạ bay đôi cột chấp trầm nặng miền cua xa tới từ cà thái toàn côn mờ te hay phơi cá tới bàn tịch tui hạ bay đôi chiếc đỏ luôn tẹ cả đá đầm bay chui cua xa rì ai bồ rót dân khơi thá cầm cua xa tàu mũ cột bằng rối nhỏ mà rồi phải rối chính mục đà tu chỉ mây cua xa tàu rô xì có phần tái và dân dây pi tệ tệ nơi lơ bị phục lốt và dân bằng chùm rối rì tàu vinh tôi bị bồ rót khơi ta chột chạy tràn chột chạy bồ xa cầm đất cất cà tu tôn plôn ru rìa hay tầm nẹt tầm nông ấy hạ bay đôi chỉ cái con trồ hay hạ bay đôi chỉ chốt chay này này cà tầm nẹt tầm nông chẳng chung buộc nhau miệng kết tha bà tê na đôi bà tê na để xa bà sinh chỉ miền này rí đa tu thổng mình tha không cà rô xi cà tu cà đặng nón dương khơi tại bà tê na phía chán truyền liền chẳng đầm bay lực tui bà tê dương sừng côn dương tầm mũ khi ông kết tha tu này ti bọc khi ông bà ai thế chị advisor chồng rồi tất chất tịch tu bên tay mà công kế thì phở mà rồi thì rồi vậy hay tay trả với chim phơi thì càng cao chả nó cứ bật riêng bật đo sờ lá khi ông đi đại miền sơ một mờ nẹt tiếng hay dùng khơi tha sấy sấy nỉ nỉ tu tu tra hơn hay quật chạp rầm đại gia sma ở đây dùng bật đo cũ ở cặp bật đo sơ hay ở cặp bật dồn mài ở tha nỉ đào tu sầm khắn na nên sừng côn nào được sừng côn nào đảm bay ở bờ tây chốc chay ở sạt kịch sạt kịch lụi lo sừng côn cua xa cọ cả đấy dương tra ca nề ri kha han đà nề ri kha han quạt miền tự mọt prai quạt hiên tranh bờ tây bò hai quạt hiên châu chương chiếc đai cù mình mang chiến nè quan tâm mấy tiệm mui chiếc đai cù nâng ca vị phe rô si đặng nom cua xa ở bản chốc chay nít chiếc cặp ta từ bông cho đến từ bông để pha thôi ở bờ tây dương trường đường hay dâm khơi tha không dạ pe đập cho nam ấy tha ban khi ông ban cho rùm chia ra nông ca bản đo bản đá khả năng bạc bà và sông sông ở con lô nhà lấy dương tập lọp sạch màn tích môn chu đờ lưu chung tiệu nhà và tỏ tiết công cai của bọn dương chiều ban đây thực hành tu thở lại nơi hàng cai cứ bị chia bỏ bỏ dương để miền trung ngoài ai xua màu xã hạ việc không minh dương thằng pí nơi không xin dù này bà sông công cai nghe thật lẽ nơi tháng mà bà cho bà sông chỉ tiếp xua lô pôn bà lưu tiếp mà bạn nơi xa tay một thiên bọn bạn bạn trong miền trường ngòi mũi ở sông sông mũi chợ tàu thà ta việc sực đấy nắng là cả là đang được bay ná hay ta bay chu bay bay ở đất tôi nắng hay buổi tối ta giúp rất mình giúp tất cả làm bay sực đấy ครับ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 
ចាំចឹងសូមលោកជំទាវមានប្រសាសន៍ជំរាបរឿងថាតើត្រូវត្រៀមយុទ្ធសាស្ត្រយ៉ាងម៉េចបាទនិយាយចាអរគុណច្រើននៅសំណួរតែបានសួរមកខាងក្រុមយើងខ្ញុំចាចំពោះការយុទ្ធសាស្ត្រហ្នឹងគឺថាយើងធ្វើយ៉ាងម៉េចដើម្បីយើងអាចជួយដល់សហគ្រិនស្ត្រីឲ្យអាចមានសមត្ថភាពក្នុងការដឹកនាំអាជីវកម្មរបស់គាត់ឲ្យបានទទួលបានជោគជ័យដោយសារបញ្ហាកន្លងមកស្ត្រីយើងហាក់ដូចជាមានទំនៀមទម្លាប់ប្រពៃណីដែល มันอาจเจิ้งទៅข้างក្រៅធ្វើការងារធម្មតាដោយសារគាត់រវល់ការងារផ្ទះនិងមើលការមើលកូនថែទាំកូននិងផ្ទះសម្បែងជាដើមហើយដែលឃើញថាអញ្ចឹងហើយអាជីវកម្មរបស់គាត់គឺគាត់នៅតែធ្វើរបៀបខ្នាតមីក្រូហើយនិង small ខ្នាតតូចតែប៉ុណ្្នឹងដែលពិបាកក្នុងការនៃពង្រីកអាជីវកម្មដោយគាត់មិនមានពេលវេលាក្នុងការចេញមករៀន បណ្ដុះបណ្ដាលបន្ថែមនៅចំណេះដឹងដើម្បីថាតើខាងក្រៅអាជីវកម្មគេ ពិភពលោកគេឈានដល់ទៅណាហើយចាអញ្ចឹងហើយទើបសហគមន៍សហគ្រិនស្ត្រីរបស់យើងមានយុទ្ធសាស្ត្រដើម្បីគៀងគងគាត់ឲ្យមកចូលរួមក្នុងការវគ្គបណ្ដុះបណ្ដាលជាច្រើនហើយជាពិសេសនៅក្នុងនេះថ្ងៃនេះយើងប្រារព្ធនៅពិធីវេទិកាពិភពលោកសហគ្រិនស្ត្រីពិភពលោកនេះឡើងគឺក្នុងគោលបំណងគៀងគងគាត់ឲ្យគាត់មកចូលរួមស្ដាប់
ជារួមខ្ញុំត្រឡប់ទៅក្រោយបន្តិចដោយសារតែខ្ញុំចាប់អារម្មណ៍លើពាក្យ ចឹងយើងឃើញថាពីមួយឆ្នាំទៅមួយឆ្នាំការចូលរួមរបស់ស្ត្រីគឺមានការកើនឡើងហើយជាពិសេសគឺផ្នែកការងារដឹកនាំក៏មានការចូលរួមមានតួនាទីសំខាន់សំខាន់ទៅក្នុងក្រសួងមន្ទីរផ្សេងផ្សេងផងដែរប៉ុន្តែចំនួនគឺនៅមានកម្រិតនៅឡើយចាដោយសារការដែលស្ត្រីយើងចូលរួមគឺនៅមានកម្រិតយើងចាប់ដើមពីបន្តិចម្ដងបន្តិចម្ដងអញ្ចឹងយើងសង្ឃឹមថា ប្រហែលឆ្នាំខាងមុខទៀតនឹងមានការកើនឡើងកាន់តែច្រើនឡើងច្រើនឡើងផងដែរចា៎បាទយើងសង្ឃឹមជឿចុះឥឡូវត្រឡប់ទៅសហស្ថាបនិក AIS នៅវិញម្ដងបាទលោកអញ្ញាក្នុងហ្នឹងលោកអញ្ញាមើលឃើញថាបុគ្គលិកស្ត្រីច្រើនក្នុងសាលាលោកអញ្ញាបាទបុគ្គលិកស្ត្រីបើយើងនិយាយមធ្យមទូទៅគឺច្រើនក៏ប៉ុន្តែបើយើងនិយាយចង់ថារ៉ូស្ត្រី ដែលជាអ្នកដឹកនាំនៅក្នុងស្ថាប័នគឺពិបាកខ្លាំងដោយសារគេលោកដោយសារទីមួយយើងអត់មានអ្នក qualify អ្នកមានជំនាញពិតប្រាកដអ្នកចេះដោយសារភាគច្រើនក៏រៀនទៅក៏ចប់បាទសិនតែបញ្ញាបត្រក៏អត់មានពេលវេលាទៅតាបន្តទៅមុខទៀតអត់មានពេលវេលាទៅវឹកវើនហើយម្យ៉ាងទៀតក៏អត់មានពេលវេលាធ្វើការពេញលេងក្នុងនាមមួយជាអ្នកដឹកនាំដោយសារពេលគាត់ចេញមកគាត់ធ្វើការ ភីឈិនភ្នត់កំណត់គាត់គិតថាប្រពន្ធនឹងសំរុំហើយដើម្បីយកពេលវេលាមួយចំនួនមើលគ្រួសារមើលកូនថែទាំផ្ទះដូច្នេះឲ្យភ្នត់កំណត់ថាលីមីតណាលីមីតខ្លួនឯងនឹងធ្វើឲ្យគាត់នឹងមិនឈានទៅមុខទៀតក្នុងនាមជាមេដឹកនាំហើយខ្ញុំក៏ព្យាយាមដែរនៅស្ថាប័នឲ្យនារីមកចំនួនចូលរួមក៏ប៉ុន្តែបើពេលគាត់ធ្វើ មានន័យថាពលឹមគាត់មកអបបានទេបបរោះគេថាគេពលឹមគេមកបានដែរយ៉ាងណាហើយដល់ពេលថ្ងៃគាត់ថាគាត់ទៅមើលកូនហើយពេលល្ងាចទៀតគាត់ថាក៏សុំទៅមុនដើម្បីដាំបាយដាំទឹកឲ្យកូនហើយដល់ពេលថ្ងៃសៅរ៍អាទិត្យគាត់ដូចជាពិបាកដូច្នេះហើយបើយើងគិតថាជាមេដឹកនាំមិនថាបរោះនារីទេនៅស្រុកគេគឺមានន័យថាគេបលោកស្មើគ្នាហើយបើសិនជាប្រពន្ធនៅក្នុងគ្រួសារគាត់ហ្នឹងគាត់ធ្វើធំនៅក្នុងក្រុមហ៊ុន អញ្ចឹងគ្រួសារគាត់នេះត្រូវតែផ្ដល់ឱកាសឲ្យពេលវេលាគាត់ក៏ប៉ុន្តែនៅស្រុកខ្មែរដូចខ្ញុំបច្ចុប្បន្នភាពកំពុងតែមានបុគ្គលិកនារីមួយធ្វើការធំប៉ុន្តែគាត់ត្រូវការដកខ្លួនឈប់ប៉ុន្តែឈប់ដោយសារគាត់តម្រូវការស្វាមីរបស់គាត់ដើម្បីមើលខុសត្រូវគ្រួសារអញ្ចឹងយើងពិបាកនឹងប្រម៉ូតគាត់ឲ្យឡើងខ្ពស់ណាអញ្ចឹងមានតែទីមួយថាឥឡូវនៅធ្វើចុះក៏ប៉ុន្តែបន្ថយពេលវេលាគាត់ គេចេញមកល្ងាចហ្នឹងគាត់ចេញមកបួនមកប្រាំតែអញ្ចឹងយើងគិតថាស្តេតេនារីដែលចូលរួមចំណែកដើរតួជាអ្នកដឹកនាំនៅក្នុងស្ថាប័នមួយគឺតិចហើយពិបាកពិបាកមិនមែនថាយើងអត់មានទេតែថាគាត់អត់ហត់ហៀនហើយមិនមានពេលចូលរួមហើយដែលថាគ្មានការគ្រប់គ្រងអញ្ចឹងការតិចតិចជុំហើយនឹងសក្តិដំនឹងជាមួយ គាត់នឹងស្វាមីរបស់គាត់ហ្នឹងគឺសំខាន់ជាមួយកូនកូនព្រោះគេភាគច្រើនគាត់គិតថាបើសិនជាគាត់ចេញមកក្រៅយ៉ាងទៅវាធ្វើឲ្យក្រុមគ្រួសារគាត់មានការប៉ះតកិច្ចគ្នាដោយសារអត់បានផ្ដល់ភាពកក់ក្ដៅពេញលេងទៅឲ្យគ្រួសារបាទតែអាផ្នត់កណិតផ្ដល់ភាពកក់ក្ដៅពេញលេងដល់គ្រួសារនេះចំពោះផ្នត់កណិតរបស់បុរសគឺអត់សូវមានទៅវិញដូច្នេះហើយសំពីតធ្លាក់ទៅលើនារីខ្លាំង អញ្ចឹងបានខ្ញុំថាអរគុណហើយដល់សមាគមខាងផ្នែកនារីសហគ្រិននេះពីព្រោះគាត់បានបំផុសបំផុសលើកស្ទួយហើយ
kiêng cô nơi đây tràn đại tha bị đam mà mình hiên tranh mục mình hiên để dây mình hiên bờ lô mình hiên lắng chạ chiết đầm bay phổ chẳng dường chẳng dường miền chẳng tam nhâm kịch sừng kết khơi mới miền ca vận vườn miền ca training miền ca chụp chôm khnề mình tầm 100 chăn ám ấy miền ca chụp chôm khnề nhiệt nhọp hay hạ bay đôi chiếc smart ở đây lược pu chui pu quạt năng hiên hay hiên viện vô hiên chỗ room hiên su hiên chạy mà tay ở bar hay bấm mô kiên cố cầm lăng thế đó tên gì cho mỗi đại cứu quá đầm bay ở cột dồn bà nít chỉ cho nội mua xong khăn bà bà và xong xong một con lụa nhà tập lọc máu ác kẽ nị dịch ca bà cầm hôn lili bà phần lớn nông suy này về mà đồng lụa chúng tiêu ông nhà thà ta mưa khinh đôi lụa ông nhà cụ mình lì chẳng thế chúng tiêu cha về tập bà con hai cứ đại xa stray dương miên ca mà miên nhật các bạn chả chúng được khăn ông mà dạy cao để rèn ra tham bị ban để quan tro từ lớp này dần đó nưng dương cổ sna xong tha ao bờ rác miên ca chui từ lớp càng nghiệp te rồi cổ hai tha phơ đời sma đại khnì chúng là pe đời dương phơ ở vậy cả đau bờ sma đại khnì đời dương chỉ tụt chúng bờ dương ôm tụt sma đại khnì cứ tụt nưng cứ lươn từ một bàn chúng khăn ông mà dạy cao ấy nấy cổ dương sân kết khinh tha bộ rác chỉ tràn cổ hai tha ba chặt tủ lê khăn ông ca chui đo sập tay nưng lướt tất chặt đo phe này gì á, rồi miền ca ở tranh màu hàng cây châu rùm, riêng bắt bị sọt bị hàng cây, cha. Bả, chấm pua cầm hôn lục chấm tiêu bên miền sạt tây chàng thế bả. Chấm pua cầm hôn những nhóm được khăn ông office, nâng dương khi nào sạt tây miền bẹ cả đà, xem nông bộ rò phần tây nâng khăn ông cả lật cam nông luôn chắc, cứ dương sạt tây tách chiêng bộ rò, cha. Sạt tây phải hai chỉ sai sắp rồi này bộ rò, cha. Xong xoay cùng lượng nhà tiệm pi và to được tiết bạn về thiên bọt được trong bạn bàn và một và đối với các môn được mình tại hai thà tai dùi chuyên trời thêm lại cả nạn sầm bạc dân vấn đề đồng bấy ở luôn từ tua chụp chi dương bị bạc nông ca để dây nông cầm rất chụp chi cầm rất nào việt từ tam để dùng mình đây cả cầm nó riêng riêng luôn là tập lọc từ căn lượng nhà cụ mình đi cho một sân thà ta không niêm chỉ dùi chuyên thà tai dân trời thêm dạng đôi mình đây lượng nhà bạn đồng bấy ở luôn sầm bạc bạn บ้าบ้าออกคนจานเข้มแข็งแต่สมนมโปออยโลกปกเนี่ยมาได้เนี่ยนาพีบานทาดำใบออยโกนโกนยังจกใจเทเวยังไม่ออยกวนนั่งเรียนมุกบัญชีนาแต่มุ้ยให้สมรู้วิออยชบ้าให้มายาวินที่พองได้เรียนปนตอออยบานเฉยบ้าบ้าก็ปนท้ายเวียให้ใบโดยเสียสาวได้แต่ทาโลกปกเนี่ยมาได้แต่จีนะต่ำรองตื้อต่ำโบนั่งกอดจูลฉลอม ก็โจจะอ้อยโกนคนนั่งเรียนปีไปบุกเยี่ยมาเป็นนาคณีดำใบโลธามวยทั้งบานมวยเตี๋ยกับมันแท้เรียนจังวิริจิริวะเยี่ยปีพวกเวียอัดบานโยจะตกดาบดาวเอาไว้มวยเปิดประกอบจังปูกวาดสาวสาวตั้งอ๋อให้กาลุดโลขนมพนดกับเนื้อกาโยดังสุเพะวินิจฉัยกับปูกาซีจมเรย์เลยจมวันดับบอลฮะใบโดยจะอ่อนเมียน โดยซาเพียร์ชานคือกอดโยเปเวลีนั่งเรียนออยจังคำซานกับเมียนโจรมสังคมกับเมียนโจรมสมัครเจ็ดกับเมียนกาอานซาวชิลอดดังปีไว้สถานเพียบจมเป็นคลุนกับเมียนดิฉันให้ยังเคยตาโกนขมายยังคือทาจำแนกนั่งคือชราหนวดตือขนมอ่ะก็ออมนั่งเว็บใบโดยซาตีมุ้ยกอดนั่งอัด เจตจำได้เหมือนแต่อเมียนอาเกหายตาตกลมทะเลวัปปะทอสเปะบริชัยเป็นหนึ่งจังสนมโพธาเตรียมครูหน่อยจกใจตัวแต่ตรึกได้เปียกปกมาได้เปียกกว่าทาเรียนมุกบุเชียแต่มวยโยจะตกดะไปเรียนตั้งแต่สาวเชียวตัวทัวการน้องสังคมให้อ่านหนังปีจำแนกจำเลี้ยงออกจากบาร์ล้อดำใบออกก่อนน้องเมียนช่องดงตะเลอคังนั่งเชิงเมาคือตาเยิ้งเฟอร์ตื้อเป็นเหลี่ยกันน่ะบาดับเป็นจังตื้อ การกระบอกกอดการวินิจฉัยบอกกอดการทลังทลายให้การโยดังปีสังคมปีเจตสามปีจำเรียงตนในจังหวัดวิทยากรนั้นจกใจชนะเกให้ยังเพียรช้ายังเคยท่าบกโกลได้เรียนมือมุกไปเจี๋ยบกโกลได้เตรียมครูนจังจกใจชันเชิงบกโกลได้เรียนชราบกไปเจี๋ยให้กอดเมียนอารมณ์ท่าบารียนชราบกอดอ่าง ก็เกิดท่าจำในชาติจังก็เธอเองกับบานจังก็หอโหลดอาเพียบหอโหลดนี่เฟอร์ก็ปราชัยจงกล่าวตอนนอนบอกกอดหนึ่งเชิง
ແລະគេច្បាស់លាស់ហ្នឹងគេទៅដល់មុខបារាយនេះជាចំណុចមួយអញ្ចឹងសូមសំណូមពរឲ្យលោកឪពុកអ្នកដែរដល់ក៏ដូចជាប្អូនប្អូនយុវបញ្ញវន្តកំពុងសិក្សានោះថាមិនថាយើងរៀនមុខវិជ្ជាអីទេយើងធ្វើម៉េចក៏ដោយផ្ដោតខ្លួនយើងឲ្យច្បាស់ថាយើងចង់ធ្វើអីហើយរៀនចប់ឆ្នៃទៅខាងហ្នឹងបាទ យើងរៀនលំចឹងមួយមួយយើងខ្លាយទៅជាអ្នកគេហៅថាបុគ្គលិកជំនាញសាងសង់ផលិតណាធ្វើអ្វីមួយនាំចេញនាំចូលឲ្យច្បាស់លាស់ក៏សាងសង់ស្ពានអាគារធំធំអីចឹងដល់យើងពឹងទៅលើបច្ចេកទេសខ្លួនឯងបើអត់ទេយើងពោពេញដោយអ្នកគេហៅថាធ្វើការការិយាល័យលំមុំយោស្រួលតិចដល់ក្នុងអอฟฟิศចឹងតែធ្វើឲ្យប្រទេសចឹង ខ្វះនឹងការលូតលាស់អញ្ចឹងខ្ញុំតែងតែសនំពោទៅដល់ក្រសួងអប់រំដែរថាបើអាចទេយើងពឹងតឹងມັນឲ្យបងប្អូនហ្នឹងរៀនច្រើនមុខពេកបាទបើចុះមុខក្នុងមហាវិទ្យាល័យមួយណាហើយបិទទៅយើងសុខចិត្តអត់គាត់ពេកសោះហ្នឹងឯងគាត់ទៅធ្វើការយកពិសោធន៍វិញជាក់ស្ដែងក្នុងសង្គមដល់ពេលយើងក៏យល់ដឹងពីវិធីសាស្ត្រធ្វើការការគ្រប់គ្រងការរើសបុគ្គលិកប្រកួតប្រជែងផ្ទៃក្នុងច្បាប់ទម្លាប់ការងារទាំងអស់ហ្នឹងធ្វើគាត់ស្ម
ងក្រសួងអប់រំគាត់បានកែច្រើនណាពីដំបូងយើងរៀនធ្វើតែមកចប់ចប់ហើយតែអត់មានគុណភាពឥឡូវយើងជំរុញធ្វើម៉េចឲ្យគាត់ខំអញ្ចឹងគុណភាពបានល្អចេញមកវិញគឺគាត់ទៅចូលមហាវិទ្យាល័យគាត់បានត្រៀមខ្លួនក៏ប៉ុន្តែចំណុចខ្វះខាតមួយទៀតដែលថាយើងធ្វើទៅនៅស្រុកខ្មែរយើងខ្ញុំមិនដឹងថាពេលវេលានេះនិយាយល្អទេថាយើងនៅស្រុកខ្មែរមានបរិបទមួយគឺយល់ច្រឡំធំបាទបាទនេះតែតុងលោកឪពុកអ្នកម្ដាយអ្នកណាភ្នាក់ជាបាទទៀតដែរអូគាត់ចំណាយលុយប្រមាណក៏អត់ខ្វល់ដែរដើម្បីឲ្យកូនគាត់រៀនពីថ្នាក់ក្រមបតីរហូតដល់ទី12មួយឆ្នាំ3000 2000 1500ហូតក៏ឲ្យរៀនដែរក៏ប៉ុន្តែដល់ពេលចូលរៀនចប់ថ្នាក់ទី12ក៏ចូលមហាវិទ្យាល័យហាក់បីដូចគាត់ថាចប់ភារកិច្ចគាត់ដែរអញ្ចឹងកូនកូនភាគច្រើនគាត់ទៅសាវេសវាទៅរៀននៅមហាវិទ្យាល័យហើយភាគច្រើនមហាវិទ្យាល័យគឺថា5 600បើយើងប្រៀបធៀប3 4000 2 3000តិចមែនតើចុះហេតុអ្វីរៀនជំនាញក្នុងមហាវិទ្យាល័យយើងខំតែ1000មិនហ៊ានរៀន600ក៏មិនហ៊ានរៀនហើយបើចង់រៀនអត់មានអ្នកគ្រប់គ្រងទៀតដល់ពេលអញ្ចឹងហាក់បីដូចយើងបន្តគាត់ហើយដល់ពេលដឹងវ័យប្រឡែងចោលក្នុងប្រៃឲ្យខ្លាស៊ីអញ្ចឹងភាគច្រើនយើងឃើញអាយុវជនយើងគាត់ស្ទើរពេលណាគាត់ចេញមកអត់មានការគ្រប់គ្រងហើយរៀនមហាវិទ្យាល័យដោយអត់មានលុយបង់ដូច្នេះហើយធ្វើឲ្យគាត់យ៉ាប់អញ្ចឹងបើយើងណាស់តញ្ចឹមគាត់ពីទូដល់ធំបាទតស្ពានគាត់ដើម្បីពេញវ័យនឹងចេញមកធ្វើការជោគជ័យគឺដល់ថវិកាគ្រប់គ្រងគាត់រៀនប៉ុន្តែឥឡូវនេះវប្បធម៌នឹងដូចជាអត់ហើយយើងមិនបាច់មើលឆ្ងាយទេនៅមហាវិទ្យាល័យយើងយក5-600ប៉ុន្តែអ្នកបរិញ្ញាបត្រសិតតែបណ្ឌិតហើយឲ្យគាត់សិតតែ5-10ដុល្លារក្នុងមួយម៉ោងអញ្ចឹងក៏អត់មានលទ្ធភាពបង្រៀនទេអញ្ចឹងសាលាក៏អត់អាចបន្តគុណភាពបានដែរហើយបើយើងមើលសាលាក្រមបតីនិស្សិតសារហូតដល់ថ្នាក់ទី12យើងឲ្យគ្រូតើប្រមាណ5 6រៀលប៉ុន្តែការបង់លុយចូលរៀនគឺ2 3000អញ្ចឹងវាអត់សមមូលគ្នាណាបាទនិយាយអញ្ចឹងគុណភាពយើងនៅមហាវិទ្យាល័យវាចុះថយមិនមែនតែសាលានឹងអន់ទេគឺថាថវិកាដើម្បីពង្រឹង infrastructure ណាហេដ្ឋារចនាសម្ព័ន្ធគុណភាពគ្រូសាវជារឿងគ្នាអត់មានលទ្ធភាពដោយសារលោកឪពុកអ្នកម្ដាយគឺមិនផ្ដល់ឱកាសឲ្យគ្រប់គ្រងនៅកន្លែងចំណុចហ្នឹងបាទមែនតើចំណុចស៊ីជម្រៅឲ្យទៀមទាពេលជជែកយ៉ាងហោចក៏មួយម៉ោងទៀតបានអាចស្រាយរឿងនេះចេញបើឡើយយើងត្រឡប់ចូលមកប្រធានបទយើងខាងក្នុងឯនេះវិញម្ដងបាទប្រហែលជាត្រូវឆ្លាស់ចុះឆ្លាស់ឡើងបាទប្រហែលជាមែនតើទីមួយដើម្បីទាញការចំណាប់អារម្មណ៍ឲ្យចង់មើលព្រឹត្តិការណ៍ខាងក្រៅយ៉ាងម៉េចឥឡូវយើងចូលមកក្នុងប្រធានបទរបស់យើងជជែកគ្នាថាតើយុវជនគួរតម្រង់ទិសបែបណាលើចូលមកដល់យុវលោកជំទាវអង្គញាកែមុំវិញម្ដងដូចជំទាវមើលឃើញថាដល់ឡាយខាងស្ត្រីវិញបាទមិញដោយសារថ្ងៃនេះប្រធានបទយើងបោះ
ប្រធានបទរបស់យើងចង់សង្កត់ធ្ងន់លើស្ត្រីបន្តិចដើម្បីជួយចំណែករួមលើកកម្ពស់ដល់ភាពក្លាហានរបស់គាត់បាទលោកជំទាវមើលឃើញយ៉ាងម៉េចដែរបាទសម្រាប់បងប្អូនស្ត្រីបាទថាតើគួរបង្រឹងខ្លួនយ៉ាងម៉េចព្រោះបើយើងប្រៀបតាមប្រសាទរបស់លោកញ៉ាខាងដើមមិញលោកលើកឲ្យថាមែនតើស្ត្រីច្រើនបោះបង់ពាក្យដាទីមកចំនួនធំរសារទៅរឿងគ្រួសារបរិពុទ្ធផ្សេងៗដែលជាកង្វល់ជារួមនៅពីក្រោយខ្នងគាត់ដែលយើងមើលមិនឃើញថាព
ពីបុរាណចាដែលតែងតែនិយាយថាស្ត្រីវិលចង្ក្រានមិនជុំចាហើយជាពិសេសគឺស្ត្រីនៅក្នុងគ្រួសារភាគច្រើនគឺក្នុងក្រុមគ្រួសារតែងតែមានកូនច្រើនហើយយើងជាកូនស្រីនៅក្នុងក្រុមគ្រួសារគឺមានការងារច្រើនក្នុងការធ្វើការងារផ្ទះចាមើលប្អូនមើលចានឹងការងារដតីផ្សេងទៀតដែលធ្វើឲ្យពេលខ្លះ គាត់ទៅរៀនផងគាត់ត្រឡប់មកវិញគាត់ធ្វើការធ្វើ homework អញ្ចឹងគាត់មិនមានពេលក្នុងការធ្វើ homework សម្រាប់ទៅសាលាវិញគាត់មករត់តែគាត់ធ្វើការងារផ្ទះច្រើនអញ្ចឹងដូចថាការសិក្សារបស់គាត់អាចនឹងធ្លាក់ចុះអញ្ចឹងហើយនឹងពាក់ព័ន្ធជាមួយនឹងជីវភាពក្នុងគ្រួសារផងដែរបើសិនជាជីវភាពក្នុងគ្រួសារធូរធារទៅឪពុកម្ដាយអាចជំរុញឲ្យកូនស្រីអាចរៀនបានច្រើនប៉ុន្តែចំពោះគ្រួសារណាដែលមានជីវភាពតឹង ចាគឺមិនសូវជាផ្ដល់ឱកាសឲ្យកូនស្រីទៅរៀនបានច្រើនទេដែលគិតថាកូនស្រីរៀនច្រើនក៏អត់បានរីកដែរចាវិលចក្រានមិនជុំនៅតែធ្វើការងារផ្ទះប៉ុន្តែបច្ចុប្បន្នយើងឃើញថាកាលៈទេសៈនិងពេលវេលាបច្ចុប្បន្នគឺមានការវិវត្តខ្លាំងជាពិសេសទៅលើបច្ចេកវិទ្យាចាបើយើងនៅតែគិតថាយើងវិលចក្រានមិនជុំគឺយើងនៅតែមិនអាចធ្វើឲ្យប្រទេសជាតិរីកចម្រើនបានទេ ຈັ່ງກໍຄວບສໍາຈຸມຫນຶ່ງອະປົກປະນາຍໄດ້ຊິອະນາພິບານນັ້ນກໍປະດອລອກາສໃຫ້ກົ້ນໄສຮຽນໄດ້ບານຈານຈາຜູ້ອີ່ຍັງຄຶ້ນຖ້າສະໄຕໃນເພດໄດ້ຍັງຖືການງານຈານຄືຍັງມີພຽບອັດທົມຕໍ່ສູ້ຕົນພລົນຈາໃຫ້ນຶ່ງໃຫ້ຖ້າເພດຄ້າຍັງອາດແຈ້ຖືຈັ່ງໃນເພດໄດ້ມີຕຸມນໍ້ປັນຫາໄວ້ກາດຫຼັງຄືຍັງອາດຕົນພລົນນຶ່ງອາດຖືຈັ່ງດໍາໃບຊ្នះມັນແມ່ນ
มันเอาสตรีจังเตอร์ขังกลายแล้วยังสังเกตเห็นท่าในในเขียงบานดาสกาสลาจิจารันปฏิได้กาใจในบัดปีศาจจิจารันปฏิจิบเซนปฏิจปนปฏิมาเลปฏิสิงกับปุ้ยก็กวาดบานเลือกล้างท่าในขนมสถาบันมวยมาสั่นจะมีการโจร่วมปีสตรีจารันสถาบันนู้คือริจิมรานบานเลื่อนจึงสถาบันตรีได้มีสตรีตัดบาทส้มๆออกก็ลุกจมติวได้ทราบยื่นตลอดมาเทียนบอลแต่จุ่มเวนิกาปึงรึงสมัติเพียบแมนเทนเตอร์ทัตตาโปรโลงยาคานามาโลบานเลือกทัตตากู้ยังกู้เรียนแต่มวยได้มันไปเรียนจราเนี่ยโปรเรียนแต่มวยเพื่อยื่นการจะสมรู้จะมวยจะได้บ้างขณะไปจราไปเพื่อยังออกเปลือกออกเปลือกเตียงเรียบจองบ่มนันจุดตัวโปรจมในจุ่มนี้สำคัญนะในออดนามวยบานเนี่ยจะพูดเรื่องนี้ลุกจมติวมันเคยยังไหมทัตตาเตรียมเรียนช้าหรือก็โยแต่มวยเอาไว้ใช่ไหมจำพวกตัวสนานิ่งเพียงตัวยังสังเกตเคยท่าทอมนะมนุษย์ยังคือตายแต่มีดงปีกำนัดจะดงปีกำนัดให้ไปคละปกมันไอ้คนมันกระทะโกนมีดงเอาไว้เดจังเจ็บประคำไอ้โกนเรียนเอาไว้เซ็งจังในขนมกับนักเปย์ได้กอดกับปงแต่เรียนในขนมอนุวิเชียไลหรือวิเชียไลคือก่อนมีเปย์ไปเรียนจะร้านกอดสักซ่าปีขังไกรตาเอาไว้ได้เจ็บดงบอกกอดนู่นปัจจุบันก้าตาคือเถื่อกาอัดจุ่มเรียนบอกกอดหนึ่งจากกองอ้อยสตาร์ทไปทั้งเห็นอันนี้เตอร์ลอเพื่อจะรันเด็กสั้นนิสัตได้เรียนปัจจุบันคือตามขณีเห็นกันแน่ในเห็นสรูเตอร์สรูเมาจากบิสเนียไอจังเตอร์วิจารณ์จังไปครั้งก็อดมีนาในการกระบอกครูนไอใช่ไหมไอหนังกาได้ละปกมันไอมันมีการเลือกตัดจัดเลือยุลสไปยุลปีก้นไฮก้นโครนัยมันสไปยุลโครนัยจังก็อาจเรียนจานจำเลี้ยงโดยลงมันดัดก้อนเมียนภาษาจังแต่การนาก็เรียนจานแต่ก้อนมันเมียนท่าในโครนัยอ่ะใช่ปะโครนัยยุลดังโครนัยท่าโครนัยจังมาไหนไว้โครนัยเมียนดงเอาไว้นั่นก็ก็เรียนตามเกจจานจังคือเห็นฟลูต่างอ่ะบานจังยังแต่ยุลใช่ปะก็อาจเรียนแต่มวยสมัยดงประกอบ
Hang tận nơi đời xa tà pha mắt quật trong ai hiến là ngờ môi tiết ở ở quật ở u nhóm quật trăm quật thì tha ở hiến hang tận nơi tư về hiến quật quây ao miệng ca nghe tôi sẽ bầu bằng nó là cùng còn ta là lấy nguyên cất hang tận nơi nâng viên của bạn nhưng chọc bạn bán ở sơ chỗ đó cùng មានសំណួរមួយទៀតបាទខ្ញុំមិនដឹងថាសម្រាប់ចិត្តថាហៀងខាងអីឬថាសួរលោកគ្រូជួយបញ្ជួយខ្ញុំខ្លះបាទមានសំណួរអីទៀតទេបាទខ្លួនឯងសួរសរុបមកមិនបានមួយហ្នឹងມັນសំណួរបើច្រើនតិចមកបាទចាសំណួរទី២ចង់សួរទៅខាងលោកជំទាវ ខ្ញុំជាស្រីអញ្ចឹងតាខ្ញុំគូរៀនផ្នែកអីតែងាយស្រួលយើងចាប់បាននឹងងាយយល់លោកជំទាវបាទបាទសូមអរគុណបងស្រីបាទសំណួរល្អមែនតើបាទខ្ញុំបាទនឹងព្យាយាមពង្រីកបន្ថែមបន្តទៅទៀតបាទដោយសារថ្ងៃនេះជាទិវាសហគ្រិនភាពនារីស្រាំអញ្ចឹងផែជាបកគលដល់ Lady First មែនតើបាទអញ្ចឹងចង់ជូនសំណួរទី២មិញទៅកាន់លោកជំទាវខែមុំតែម្ដងថាតើខ្លួនគាត់ជានារីអញ្ចឹងត្រូវគូរៀនអីបាទអញ្ចឹងមុនចូលដល់ជំនាញរ៉ានីដល់គ្
ោះដែលតាមបទពិសោធន៍នាងខ្ញុំដូចនាងខ្ញុំនិយាយបានមុននឹងអញ្ចឹងគឺសំខាន់គឺដងរបស់យើងដងរបស់យើងយើងចូលចិត្តរៀនអីយើងចូលចិត្តធ្វើអីចាយើងមិនអាចថឹងឲ្យយោបល់ទៅពេលខ្លះវាអត់ត្រូវដងរបស់គាត់ចាដូចឥឡូវគាត់ថាឥឡូវស្ត្រីជាច្រើនគឺភាគច្រើនគឺគាត់ចូលចិត្តរឿងកណនីចា account ចាប៉ុន្តែគាត់ថាគាត់រៀនអត់ចូលអញ្ចឹងយើងក៏មិនអាចបង្ខំឲ្យគាត់រៀនដែរអញ្ចឹងដូចដងរបស់ខ្ញុំខ្ញុំហើយខ្ញុំទៅរៀនក៏ខ្ញុំរៀនអត់ចេះដែរមកខ្ញុំរស់ស៊ីគឺខ្ញុំចេះរស់ស៊ីចាអញ្ចឹងគឺពិបាកសំខាន់គឺគាត់យល់ខ្លួនឯងថាគាត់មានដងអវ័យចាគឺរៀនចាប់ចំណាញហ្នឹងទៅគឺគាត់ចេះហ្មងគាត់យល់ទៅរៀនគឺសំខាន់គឺមិនមែនរៀនតែចេះគឺរៀនឲ្យយល់ចានៅពេលដែលយើងយល់គឺយើងអាចធ្វើអ្វីៗបានទាំងអស់ចាបាទសូមអរគុណត្រឡប់ទៅលោកអញ្ញាគុមេលីនោះវិញម្ដងបញ្ហាគណនីនេះដោយសារលោកអញ្ញាមានសាលាមួយធំអញ្ចឹងផ្នែកជាយល់ច្រើនពីបរិបទបាទលោកអញ្ញាមើលឃើញថាការរៀនគណនីវាផ្ដល់យ៉ាងម៉េចបាទហើយមូលហេតុបានជាបងប្អូននឹងតែងស្រូស្រទៅរឿងគណនីហើយដោយមិនបានសិក្សាពីទីផ្សារបរិបទរបស់សង្គមសិង្ហស្រាប់បាទបាទបាទសូមទីសំណួរអរគុណច្រើនសំណួរមួយស្រីមិញហ្នឹងគឺចំចំណុចដែលប្រជាពលរដ្ឋយើងកំពុងតែប្រឈមទូទៅបាទមានន័យថាគាត់រៀនមិនមែនអ្វីគាត់មានចំណង់ចំណូលចិត្តទេរៀនដោយសារមានការចង្អុលទឹះពីអ្នកដតីដូច្នេះហើយគាត់ខំទៅដោយថាតដាប់តដងណាបាទអញ្ចឹងយ៉ាប់ហើយការរៀនសូត្រដែលវាមិនមែនចំណង់ចំណូលចិត្តរបស់យើងភាគច្រើនបរាជ័យហើយតំណងទៅគាត់យល់ដឹងជួនកាលគាត់ដល់អាយុច្រើនហើយបានគាត់ចាប់ផ្ដើមយល់ដឹងឬខកអញ្ចឹងគេតែនិយាយថាតាំងពីទូចមកក្មួយតែតែសម័យហីគាត់ចង់ធ្វើអីក្នុងចិត្តគាត់តែញ៉ាំស៊ូគាត់កាន់តែឃើញអ្វីគាត់មានចំណងចំណូលចិត្តបើសិនជាគាត់មានចំណងចំណូលចិត្តខ្ពស់គាត់ទៅរៀនខាងហ្នឹងភាគច្រើនជោគជ័យមហាជោគជ័យដោយចេះធន់ដោយអត់ចេះខ្ជិលដោយអត់ចេះនឿយហត់នឿយណាយអញ្ចឹងគាត់រៀនយកចិត្តទុកដាក់ហើយពេលគាត់រៀនគាត់មានអារម្មណ៍ថាគាត់ចង់ទៅធ្វើការហ្មងបាទអញ្ចឹងពងរៀនបណ្ដាលគាត់ទៅវឹកវើន training បាទអញ្ចឹងដល់ពេលហ្នឹងទៅគាត់ចាប់មែនតែនឲ្យជ្រៅហ្មងដល់ពេលអញ្ចឹងគាត់យូរយូរទៅគាត់ទៅជាអ្នកជំនាញនៅខាងហ្នឹងអញ្ចឹងគេតែងតែនិយាយខ្ញុំតែងតែនិយាយថាធ្វើអីក៏ដោយធ្វើតែអ្វីដែលយើងមានចំណងចំណូលចិត្តខ្ពស់ហើយបើយើងមានចំណេះដឹងច្រើនហើយយើងមានបិសោតហើយបើយើងខ្លាចទៅជាអ្នកជំនាញពេលហ្នឹងយើងធ្វើអីក៏ដោយរស់ស៊ីក៏ដោយគឺកម្របរាជ័យណាមហាជោគជ័យអញ្ចឹងចំពោះក្មួយស្ថិតនៅក្នុងស្ថានភាពគាត់ហ្នឹងបើយើងអាចទេក្មួយអាចដូរមុខវិជ្ជាដែលក្មួយចូលចិត្តខកមួយឆ្នាំពីរឆ្នាំជាជាងខកមួយជីវិត
ណានេះតែខ្ញុំនិយាយខកមួយឆ្នាំពីរឆ្នាំទីយើងខកមួយជីវិតហើយអត់នៅក្មេងណាអត់ខាតពេលវេលាអត់ខាតអនាគតទេបើយើងសិក្សាពីឥឡូវទៅឧទាហរណ៍ក្មួយរៀនតែក្មួយអត់ចេះក្មួយអត់មានចំណងចំណូលចិត្តចាប់មិនបាននេះហើយជាបញ្ហាដែលក្មួយប្រុសក្មួយប្រុសក្មួយស្រីរាល់ថ្ងៃចេញពីរៀនមកទៅធ្វើការស្បតអត់ធ្វើការបាក់ទឹកចិត្តអត់បានឡើងប្រាក់ខែមេស្ដីឲ្យជួនកាលទៅ stress ខ្លាំងពេកឈប់ឬក៏គេបានគេដេញចេញអានេះវាមិនមែនធ្វើតែខូចអនាគតទេអនាគតរបស់គាត់ទេខូចទឹកចិត្តបាក់ស្មារតីដូច្នេះហើយបាក់អាចទេរៀននៅអ្វីយើងមានចំណងចំណុចចិត្តខ្ពស់បាទធ្វើឲ្យយើងមានគេហៅថាដងទៅខាងហ្នឹងមានគេហៅថាចំណងចំណុចចិត្តជំនាញខ្លាំងនិយាយរួមទៅគឺថានៅស្រុកខ្មែរភាគច្រើនក្មួយក៏ចូលចិត្តទៅរៀននៅក្នុងអ្វីដែលធ្វើការក្នុងការិយាល័យបាទក្នុង business ក្នុង management accounting finance អស់ហ្នឹងប៉ុន្តែហាក់បីដូចជាចង់បាទមួយភាគ3ប្រជាពលរដ្ឋឲ្យរៀនទៅខាងហ្នឹងក៏ប៉ុន្តែយើងរោអ្នកជំនាញខាងហ្នឹងមួយអត់មានដោយសារហេតុអ្វីរៀនទៅប៉ុន្តែហាក់បីដូចគ្រាន់តែយកសញ្ញាបត្រសិនដើម្បីចូលធ្វើការមិនមែនរៀនដើម្បីចេះទេពពកយើងឃើញថាសាលាភាគច្រើននៅស្រុកខ្មែរដូចយើងនិយាយពីមុនមិនបន្ទោសគាត់ថាគុណភាពអន់ហើយរៀនមិនបរិញ្ញាបត្រមិនល្អដោយសារតម្លៃហ្នឹងវាថោកពេកហើយការរៀនហ្នឹងអត់មានគេហៅថាពិសោធន៍ពិតប្រាកដអត់មានតំណែងតំណងមួយក្រុមហ៊ុនដើម្បីឲ្យចេញធ្វើការ work learn អញ្ចឹងភាគច្រើនក៏រៀនដើម្បីតែមកបញ្ចប់ហើយចេញមកវិញសង្ឃឹមថាក្រុមហ៊ុននឹងបន្តគាត់ប៉ុន្តែក្រុមហ៊ុនអត់មានពេលបន្តទេដូច្នេះក្រុមហ៊ុនចង់បានអ្នកហ្នឹងចេះហើយអ្នកហ្នឹងយល់ហើយមានការឆ្លងកាត់ខ្លាំងអញ្ចឹងបានគេថាឲ្យគាត់នឹងយកចិត្តទុកដាក់នឹងការជ្រើសមុខវិជ្ជាហើយមិនមែនចាំតែ accountant ទេមុខជំនាញច្រើនទៀតដែលបច្ចុប្បន្នភាពក្មួយកំពុងតែសិក្សានឹងខុសជំនាញអញ្ចឹងវាធ្វើឲ្យមួយចំនួនទៅមួយចំនួនហ្នឹងបើយើងខុសមួយចំនួនវាខុសមក10ឆ្នាំមកបាទអញ្ចឹងជីវិតប្រទេសខ្មែរយើងវាមានការវិវត្តអត់ទៅមុខនៅតែនឹងនឹងបាទបាទមកបន្តិចលោកអញ្ញារសាពេលវេលាកាន់តែរំកិលចឹងសុំខ្លីនេះបាទជំនវិញថាតើយើងដើម្បីតម្រង់ទិសអញ្ចឹងបាទយើងត្រូវសិក្សាលើអ្វីទាំងបរិបទសង្គមក៏ដូចជាទីផ្សារឬក៏យើងរៀនរបៀបស្រូលែកស្រូខាតចឹងបាទយល់ល្អគឺនៅប្រទេសយើងខ្វះជំនាញច្រើនណាស់គ្រប់មុខជំនាញបាទមួយរៀនតែមកខាងនឹងទាំងអស់គ្នាចូលមានអ្នកណាគេធ្វើការបង្កើតកិច្ចការផ្សេងៗដែលប្រទេសកំពុងត្រូវការអញ្ចឹងក្មួយភាគច្រើនគាត់សួរខ្ញុំថាប៉ុន្តែអានឹងគេអត់មាននៅស្រុកខ្មែរអានឹងពិបាកធ្វើការអានេះពិបាកចេះក្មួយរៀនទៅរៀនឲ្យជ្រៅសាវជ្រាវឲ្យច្រើនដើម្បីកានចំណេះហ្នឹងយកទៅប្រើក្នុងសង្គមហើយបើក្នុងសង្គមអត់មានទេយើងជាអ្នកស្ថាបនិកនៅចំណុចហ្នឹងយើងខ្លាចជាអ្នកចេះដឹងនៅជំនាញហ្នឹងគេត្រូវការខ្លាំងណាស់បាទហើយភាគច្រើនសម្បូរទៅធ្វើជាអ្នកមានអ្នកដឹកនាំគេហើយអ្នកដឹកមុខគេនៅក្នុងជំនាញហ្នឹងអញ្ចឹងរៀននៅមុខវិជ្ជាណាដែលគេអត់តាមបានរៀនទៅបាទហើយបើសិនជារៀននៅមុខវិជ្ជាដែលគេរៀនដែរហើយរៀនមែនប៉ុន្តែរៀនយកសាលាណាឲ្យល្អសាវជ្រាវជ្រៅរៀនឲ្យចេះការងារនៅតែត្រូវការពីព្រោះយើងហងៃនិយាយថា business ចឹងហើយ accountant ចឹងច្រើនណាស់ស្រុកខ្មែរយើងងាកឆ្វេងស្ដាំសិតតែបងអូនក្មួយនិស្សិតរៀនខាងហ្នឹងក៏ប៉ុន្តែបើយើងធ្វើតែគាត់ធ្វើការកើតអត់ធ្វើការអត់កើតដោយសារកម្មវិធីខ្សោយអត់មានការត្រៀមខ្លួនឲ្យគាត់នឹងមានការវឹកហាត់ឲ្យអាចចំណេះដឹងស៊ីជម្រៅវិតិចអញ្ចឹងនៅតែបរាជ័យនិយាយរួមទៅគឺថាដោតខ្លួនឯងចំបងរងទីខ្លួនឯងចាប់យកជំនាញណាដែលយើងមានចំណងចំណុចចិត្តចេញពីកៅបេះដូងយើងជួយចិត្តហើយទៅពេលរៀនចប់កុំភ្លេចកុំខ្លាចថាអត់ការងារធ្វើកុំខ្លាចថារកការងារបានបង្កើតការងារខ្លួនឯងឆ្នៃប្រឌិតខ្លួនឯងជាពិសេសនៅចំណុចអាកិតតមានព្រោះប្រទេសខ្មែរត្រូវមានជំនាញគ្រប់ទាំងអស់ដែលលើលោកផែនដីនេះគេមានបាទអញ្ចឹងមានន័យថាខ្ញុំសង្ឃឹមថាលោកឪពុកអ្នកម្ដាយគាត់នឹងយល់អំពីទស្សនវិស័យនេះពីព្រោះបើមិនចឹងទេគាត់នៅតែជំរុញកូនអូនក្មួយគាត់ហ្នឹងដើរទៅផ្លូវខុសពួកគាត់มันអាចទានយើងមួយជីវិតទេហើយពួកគាត់ក៏មិនអាចចិញ្ចឹមយើងមួយជីវិតដែរថ្ងៃក្រោយគឺយើងប្រឈមខ្លួនឯងនៅក្នុងឆាកជីវិតចឹងធ្វើអ្វីដែលយើងគិតទៅក្នុងនាមនៃការជោគជ័យក្នុងអនាគតហើយធ្វើឲ្យយើងសប្បាយចិត្តគេថាធ្វើការបើយើងមិនសប្បាយចិត្តណាកុំធ្វើហើយរៀនបើយើងមិនរៀនមិនចូលចិត្តរៀនទេកុំបង្ខំរៀនអត់ចូលទេដូច្នេះវាខាតបាទបាទសូមអរគុណនៅឧត្តមអគតិដល់ប្រពៃក៏ដូចជាអនុសាសន៍ដ៏ល្អសម្រាប់អនុជួនរបស់យើងជំនាន់ក្រោយបន្តទៅទៀតហើយសង្ឃឹមទៅបានជាប្រយោជន៍មែនទែនផ្នែកគំនិត
បាទចូលដល់វគ្គបោះឆ្នោតទៀតហើយនៅក្នុងវគ្គទី3សំណួរសួរថាតើក្នុងវិស័យការទូតស្ត្រីទទួលបានជោគជ័យជាបរិសុទ្ធតើពិតឬមិនពិតចំពោះរឿងនេះកគឺស្ត្រីខបុរសបាទអញ្ចឹងសូមក្រុមការងារទម្លាក់នៅកញ្ចប់បន្ទុកដើម្បីទូលលទ្ធភាពឲ្យប្រជាពលរដ្ឋរបស់យើងទទួលមានឱកាសបានចូលរួមនៅក្នុងការបោះឆ្នោតនាពេលបន្តិចទៀតនេះតាមរយៈកញ្ចប់បន្ទុកដោយចុចយកកញ្ចប់បន្ទុកនេះនៅលើកញ្ចក់ទូទាស់នេះស្រាប់បាទកម្មវិធីនឹងជម្រាបជូនលទ្ធផលនៅចុងវគ្គនេះផងដែរបាទជាបន្តសូមទស្សនានៅមតិយោបល់ប្រជាពលរដ្ឋខ្លីៗជាមួយសាថាតាពួកគាត់យល់យ៉ាងណាបាទជុំវិញរឿងបញ្ហានេះបាទខ្ញុំគិតថានៅក្នុងការងារការទូតវាស្ត្រីដែលមានជោគជ័យជាងបុរសគឺអត់ប្រទេសដោយសារថាវាទៅតាមការងារទីកន្លែងអញ្ចឹងសំខាន់កន្លែងខ្លះស្ត្រីគាត់លេចធ្លោជាងបុរសហើយកន្លែងខ្លះដោយសារកន្លែងខ្លះបុរសគាត់លេចធ្លោជាងស្ត្រីដោយសារវាសំដៅទៅលើការងារការងារខ្លះគេគិតថាស្ត្រីអាច handle បានទេអញ្ចឹងគេលើកបុរសគាត់ជោគជ័យជាងខ្ញុំគិតថាហើយវិស័យការទូតស្ត្រីនិងបុរសមានភាពស្មើគ្នាដោយសារអីហើយភាគច្រើនការងារខ្លះស្ត្រីក៏គាត់អាចធ្វើបានជោគជ័យដែរបុរសក៏គាត់ធ្វើបានជោគជ័យខ្ញុំអើយគិតថាការងារអស់ទាំងហ្នឹងស្ត្រីនិងបុរសធ្វើការស្មើគ្នាអត់មានអ្នកណាខ្លាំងអត់មានអ្នកណាខ្សោយការទូតចំពោះស្ត្រីគឺភាគច្រើនគិតថាអាចធ្វើបានជោគជ័យច្រើនដោយសារថាស្ត្រីភាគច្រើនមួយចំនួនដែលថាបច្ចុប្បន្ននេះគឺគាត់មានសមត្ថភាពខ្លាំងក្នុងការបកស្រាយទៅលើចំណុចដែលជាតកតងក្នុងការនិយាយស្ដីពិសេសស្ត្រីមួយចំនួនទៀតក៏គាត់អាចមានសមត្ថភាពមួយអាចធ្វើការវែងញែករកហេតុផលមួយដែលត្រឹមត្រូវក្នុងការបកស្រាយនៅចំណុចមួយណាដែលគាត់គិតថាជាចំណុចខ្លាំងហើយនឹងគិតជាចំណុចខ្សោយបាទចូលមកវិញខ្ញុំគិតថាស្ត្រីអាចជោគជ័យខ្លាំងជាងបុរសនៅក្នុងភាសាការទូតអឺជាការពិតណាស់ស្ត្រីនៅក្នុងការងារការទូតទទួលបានភាពជោគជ័យជាងបុរសដោយសារតែនៅក្នុងស្ត្រីមានផលមានអំណោយផលពីធម្មជាតិដូចជាការទំនាក់ទំនងភាពទន់ភ្លន់និងមុតចត់ក្នុងការងារដូច្នេះហើយខ្ញុំគិតថាស្ត្រីមានភាពជោគជ័យច្រើនជាងបុរសនៅក្នុងការងារការទូតចំពោះមនុស្សស្រីគឺភាពច្រើនតែมันទាំងអស់ទេគឺភាគច្រើនគឺការសម្រេចចិត្តរបស់គាត់គឺយឺតយ៉ាវហើយនឹងគាត់អត់មានភាពក្លាហានក្នុងការសម្រេចចិត្តបាទសូមអរគុណនេះគាត់តែជាមតិយោបល់ពីសំណាក់ប្រជាពលរដ្ឋរបស់យើងគ្រប់សតវណ្ណៈលោកយល់ផ្សេងៗនេះជារឿងធម្មតាទេនៅលើវិស័យទស្សនៈរមែងខុសរមែងត្រូវជារឿងធម្មតាឥឡូវត្រឡប់មកវាគ្មិនរបស់យើងឯនេះវិញម្ដងបាទកំពុងតែរងចាំទាំងស្រេចហើយមិញជារួមលោកសំទាវបាទលោកសំទាវយល់យ៉ាងណាពីមតិយោបល់មិញបាទខាងណាមកដែរចាឃើញថាបងប្អូនផ្ដល់យោបល់សិតតែល្អត្រឹមត្រូវបានច្រើនចាបាទអញ្ចឹងយើងសង្កេតឃើញថាអ្វីក៏ដោយគឺថាប៉ិតហើយមិនប៉ិតប៉ិតហើយនឹងមិនប៉ិតប៉ុណ្ណឹងពេលខ្លះយើងថាប៉ិតពេលខ្លះយើងថាមិនប៉ិតវាអាស្រ័យទៅលើកិច្ចការងារនិងលទ្ធផលដែលយើងបានធ្វើបាទចំពោះទស្សនៈផ្ទាល់ចាចំពោះទស្សនៈគ្នាខ្ញុំផ្ទាល់យើងឃើញថាស្ត្រីដូចបងអូនស្រីម្នាក់គាត់បាននិយាយអញ្ចឹងគឺស្ត្រីយើងគឺមានសារជាតិទន់ភ្លន់ពីកំណើតមកអញ្ចឹងការដែលយើងទៅចរចានិយាយស្ដីជាមួយគេទោះបីជាយ៉ាងម៉េចនៅពេលដែលបុរសខឹងឆេវឆាវអីនៅពេលដែលស្ត្រីបញ្ចេញនូវការៈទន់ភ្លន់ទៅក៏គាត់អាចបន្ទន់នៃអរិយាប័ត្រហ្នឹងសម្របទៅតាមកលតិសៈបើសិនជាបរោះទៅគាត់កំពុងតែខឹងមួម៉ៅរឿងអីដល់យើងទៅយើងមិនមានអាលក្ខណៈទន់ភ្លន់គឺធ្វើឲ្យសភាពការហ្នឹងវាកាន់តែក្តៅឡើងផងដែរចា៎ហើយជាពិសេសគឺស្ត្រីយើងហើយថាយើងមានហើយថាសារជាតិជាបដាយជាមេចា៎ហើយដូចប្រទេសកម្ពុជាយើងយើងប្រើពាក្យមេចា៎គឺដោយសារស្ត្រីជួយយើងអាចដឹកនាំគ្រួសារបានហើយបរិះដែលជោគជ័យគឺនៅពីក្រោយខ្នងគឺភាកច្រើនតែនិយាយថាបរិះដែលជោគជ័យគឺតែតែមានស្ត្រីនៅពីក្រោយខ្នងចាដោយសម្ដេចកញ្ញាសម្ដេចអ៊ុនសែនក៏តែងតែមានប្រសាសន៍លើកទឹកចិត្តដល់លោកជំទាវសម្ដេចអញ្ចឹងថាគាត់ជោគជ័យក៏បានដោយសារលោកជំទាវសម្ដេចគាត់ហើយជាអ្នកនៅក្រោយខ្នងហើយដោយអូបាម៉ាចាក៏គាត់តែងតែលើកទឹកចិត្តដល់ប្រពន្ធគាត់ថាប្រពន្ធគាត់ជាអ្នកលើកទឹកចិត្តគាត់ឲ្យទទួលបានជោគជ័យផងដែរចាហើយខ្ញុំធ្លាប់ឮលោកបណ្ឌិតចឹងអ្នកក្លាហាននៅពីក្រោយខ្នងរហូតយ៉ាងម៉េចខ្ញុំធ្លាប់ឮលោកបណ្ឌិតកួយមីលីគាត់មានប្រសាសន៍ថាបរោះមិនអាច
อัดสตรายบานเตะบันไตสตรายอัดบุรบานจ้าคืออันนั้นปัดมันปัดอาลงอันนั้นอาบอสายไทม์เทียบจ้าบานเตะจะดอกเนี่ยน้องแบบจ้ายังก็สังเกตเคยทานนะขนมสังคมปัจจุบันโดยท่าการได้ใบบัตรคณีนะขนมของครัวซาม่วยสตรายนะเป็นใบบัตรคือกอดรังมอมคลังเชียงมนจ้าให้กอดอาดักนอมชีพกรรมบอกกอดกระดักนอมโกนใจบอกกอดเอาบานรอปองนายจ้าบ่าจ้าเฮ้ยสตรายเยอะเงินให้ตาคือเงินตัวในตีจานเหมือนแตนจำพวกสตรายคือจะตีปรึกษาจ้าดอลครัวซาดอลปลายดอลโกนจะดามให้สตรายคือจะมาได้จะปะปนจะโกนจ้าให้สตรายก็ทั่วจีนแหละอมราจ้าสตรีหายเทวดาวิเชียบันดัตเนปเปได้โกนชื่อไรชื่อมือไทยตัวกรุบยางจ้าให้สตรียังมันตอนเนปเปกระดายดอกโกนดอกกรงครัวซาเจดามจ้าให้สตรีคือเทวดาบายสัตว์เปคลาเกิดเทวดาบายสัตว์สำหรับเปคลาปุ่มรายก็มันสบายจัดหรือครัวซามันสบายจัดหาดมาเตะเปคลาก็มันเจงมาเลยสตรีนั่งคือสตรียังรองจราจามีตัวนิติจราจ้าบ่าอะไรทั้งหมดว่าเยอะนั่นคือเมียนจราบ่าบ่าสมกุลลุงยามือคืออย่างไม่ได้ปีเอาไว้เดอมนางนางหรือบ่าลุงจุนเตียวองยามุนหนึ่งมันได้บ่าบ่าบ่าออกคนจราสิตามการเปิดเตยคือตรึงคลาเหมือนตรึงคลาบ่าบ่ายังเยรวมเตยคือตามปฏิบัติสังคมขนมปฏิณาสังคมนาได้เลือกสตูนารีเพียชร้านจิตูเต้ปัจเจียปรวัติสตรายคือเมียนเพียบคลาหานกาปัจเจกมัตยบอลกาโชดังเลือกชาอันตรายเจียกาปกุฎปัจเจกในครุภิไซน์ออกคือกดคลังก็เป็นใต้ปัจจันยังเมียนปฏิณาคลาได้เพียชร้านอเมนกาเลือกสตูอเมนตำนางดับใบเจนจิซาเทนะปองฮานจิโรมอดอลจึงยังเคยทาสตรายเพียชร้านในเมียนกาขมาอีในคลายให้เราเมียนการเยอะจีบเสะบางยังรู้เรื่องของสังคมได้บุรอดาตัวช้านเธออันนี้รีเมียร้อมถักมาเอ็นรึงมอมเรื่องเรื่องครูในการเจงให้จีบเสะสังคมในสกมายยังทาเอาเดรีเจงมุกติเมียนบัตเตย์บอลเชิญติดด้วยกับคลาฮันติดกีตาร์แต่ติดเตียนซาจมอกระถากว่านั่งวิเดนามวยบุกโกเพลียวดูท่าวิเหมือนสะสมในขนมสังคมได้เจอพนักกันระบบเยอะบางยังกระทาบางยังน้อยแต่เมียนปัจจุบันจังวิทย์เฟอร์ไอสังคมขมายเยอะได้เมียนรีชรานเพียรโอเชียนนั่นนั่งโดยท่าบะสลามจะเฮียงจังจังมันยำตายใจสนมโพธามันทางกรมรัตนาเด็กนองตามกระทรวงนาเต้เคลียปีเลยกระทรวงทอมเมาส์คือตาคู่แต่เมียนรีตำนางตำนางโดยเจียรถมันไตรอุปะรถมันไตรหรือก็เจียมันไตรตามกระทรวงไอ้กระทรวงคลาสมันมาจำแต่กระทรวงในรีเต้บางยังเมียนสตรีบางกระทรวงเซนเซนก็อาจยังไอเมียนสตรีดำใบตำนางเอาเวียสมาคเนี้ยให้ดำใบเอาโกนขมาเยอะเนี้ยได้ทาเมียนเจียโกนสไลเอากดเมินเจียกำรูเจียโรนหมอกเดิมจังตีมุ้ยวิตามปะระบอดสังคมยังเมื่อเคยยังในประเทศเราในประเทศข้างไปWestern country ในทางทวีปอเมริกาเองยังขึ้นสตรีไอ้ดาวตัวขลังบาคาตูดโดยในประเทศอเมริกาจังไหนสัตว์สตรีมาสกมายเองกีออยเนรีดาวตัวนั้นเดชากว่ามีเพียบต้นพลน้อยมีเพียบเมืองหมัดหากไปดูกว่าเพียบต้นพลนั้นวิ่งในช่วงที่ซาเทียบัตหายจังบอกว่าบันเรียนฉลองกัดคาตูดอเมริกาชุมเชนตามป่าบอสังคมกว่าเพียบเมืองหมัดนั่นคือเนี่ยบ่าจังเลือกนึกจำนวนดาวตัวเชียมีดาหนึ่งบ่าจังดูชนะใบดาหนึ่งดูชนะสำคัญนะดำใบเอากดดาวตัวเชียการตุลออบ้านตำนางประเทศครูนายบ้านตัวแต่ขนมประเทศเยอะนี่เมียนกาผมพบผมพอชมรุ่นสมาร์ตใดให้เลือกสตูดแต่เติมน้องขนมพองได้เขียงจองสนมโพธาบ่าไอเจยังเอาอย่าเนรีนั่นคือทางกดเจงมองนะเฮียนคลาหันจีบเส้นในศกมาเยื่อเมียนสตรายจานกับปงเถื่อชีวกรรมมันเนี่ยไอ้ดอกลายตื้อจุงกาตื้อกดมีไม้ผู้ไม้ยังนั้นบ่ามีไม้สมโตจังโตกดคอมเจนมาได้เป็นแต่หักใบดูเชียบกุดเป็นเจนจมูกบ่อรอเขี้ยมเป็นบององค์ละนักน้องสถานผิดจังใดให้หักใบดูเชียบเมียนกาอ่านรัดอโซมันแต่นได้ทราบกดปกุดเป็นเจนนึงมาจุ่มไว้ครูนสแต่บ่อรอต่างอ่ะจังนำใบชนะเกตตัวแต่ฉลองกัด
ការទីជាការមើងាយមើលមើលអន់ហើយការពៀនទៅលើការទឹកចិត្តអីចឹងចំណុចនេះស្រុកខ្មែរយើងក៏អត់ទាន់ឲ្យតម្លៃបាទហើយដល់គាត់ចេញលេចឆ្លោយពេកគឺយើងតែងតែមានការរើសអើងទីទៀនអញ្ចឹងយើងគិតហើយថាបើសិនជាយើងមានការគ្រប់គ្រងហើយចេញពីកម្ពូលថ្នាក់លើមកពីរដ្ឋាភិបាលដើម្បីផ្ដល់ជាតំណែងហើយគាត់ចេះធ្វើគាត់អាចធ្វើគាត់ហ៊ានធ្វើធ្វើបានដល់ល្អទៀតសំខាន់គឺថាយើងមាន role model មានអ្នកតួអង្គអាចដើម្បីដឹកនាំមកឬក៏អត់ដោយលោកជំទាវគាត់លើកឡើងមុនចឹងថាបរោះខ្ញុំតែនិយាយថាបើអត់មាននារីគឺយ៉ាប់ហើយបើថាអត់មានបរោះអត់អីទេយើងឧទាហរណ៍នៅសង្គមសុខខ្មែរយើងបើសិនជាប្តីប្រពន្ធឧទាហរណ៍ឥឡូវឪពុកស្លាប់ម្ដាយអាចចិញ្ចឹមកូនដល់ធំពេញកន្លោះពេញកំមុំបើសិនតែជាម្ដាយស្លាប់វិញឪពុកគឺភ្លាមមិនតតដល់មួយខែផងជួការមានគ្រួសារបាត់ហើយអញ្ចឹងកូននឹងអរតរិយបតបាយហើយអញ្ចឹងទៅភាកចានអត់បានជោគជ័យទេក៏អត់បានព្រៀនទៀតហើយអត់មានភាពកក់ក្ដៅអញ្ចឹងអាចំហោនៃបរោះការមើលខុសត្រូវមេគ្រួសារហ្នឹងគឺវាតិចតិចមែនតែនដូច្នេះហើយបានយើងនិយាយថានៅសង្គមសុខខ្មែរបរិបទរបស់យើងគឺស្ត្រីដើរតួធំគាត់ជាអ្នកមិនទំតាទីអាណាព្យាបាលគាត់អ្នកផ្សះផ្សាកូនចៅមើលខុសត្រូវគឺដើរតួពីរជាពិសេសនារីយើងដឹងហើយតាមវិធីពេទ្យដល់ពេលគាត់ចាស់ពេញវ័យគឺអរម៉ូនគាត់គឺប្រែគាត់ដើរតួជាអរម៉ូនគាត់ចេញមកជា testosterone ច្រើនជាង estrogen អានឹងជាអរម៉ូនបរោះដែលធ្វើឲ្យគាត់មានភាពក្លាហានជាធម្មជាតិហ្មងបាក់ក្លាហានមឹងម៉ាត់មាត់ចត់ហើយគឺដើរតួខ្លាំងហ្មងអានេះជាសារធាតុពេទ្យ engine នៅក្នុងខ្លួនរបស់គាត់អញ្ចឹងបានខ្ញុំតែនិយាយក្នុងនាមជាពេទ្យថានៅសុខភាពយើងគឺបើអត់បរោះមិនសឹកអីទេតែបើអត់នារីគឺយ៉ាប់យ៉ាប់ដល់ណាយ៉ាប់ដល់កូនកូនយ៉ាប់ដល់សេដ្ឋកិច្ចគ្រួសារយ៉ាប់ដល់ភាពកក់ក្ដៅធ្វើឲ្យក្រុមគ្រួសារបាក់បែកធ្វើឲ្យសេដ្ឋកិច្ចចុះថយធ្វើឲ្យវាមានបញ្ហាច្រើនដែលធ្វើបើយើងនិយាយទៅជាអត្តពលទៅដល់សង្គមខ្មែរយើងទាំងមូលដូច្នេះហើយខ្ញុំបានតែនិយាយថាបើអាចទេមានការលើកស្ទួយមានការជ្រុំជែងគ្រប់គ្រងពីមហាជនហើយចាប់ដើមអត់មានពីខាងណាទេមានដល់ពីមហាជននៅក្នុងប្រទេសយើងនេះហើយហើយបើយើងនៅតែមានការញើតឃើញនារីឡើងមកខ្ពស់យើងខ្លាចឃើញនារីឡើងមកខ្ពស់យើងរៀងដូចអារម្មណ៍ថាយើងអាចចាញ់ប្រៀបអីចឹងអានឹងជាស្មារតីអន់ខ្សោយរបស់បុរសទេបាទបើអ្នកយល់ដឹងច្បាស់អ្នករៀនសូត្រច្បាស់ហើយអ្នកចេះអំពីសង្គមពិតប្រាកដគេចង់ឲ្យនារីចេញមុខខ្លាំងពោះជាចំណុចមួយធ្វើឲ្យប្រទេសជាតិយើងជឿនលឿនហើយបើយើងការទូតវិញយើងនិយាយថាជាធម្មតាបរិភពនិងនារីមិនខុសគ្នាទេប៉ុន្តែបើសិនជាប្រទេសនោះមានការជ្រុំជ្រែងបណ្ដោះបដាតាំងពីទូតមកគឺឲ្យស្មើឲ្យសិតហើយឲ្យតម្លៃយើងឃើញថានារីភាគច្រើនជោគជ័យហើយឧទាហរណ៍នៅប្រទេសខាងក្រៅប្រទេសយើងឃើញហើយជុំវិញយើងក៏ឃើញដែរអ្នកការទូតភាគច្រើននៅស្រុកខ្មែរយើងក៏អញ្ចឹងដែរមកពីអាមេរិកភាគច្រើននារីដែរមកអស់សំភុមកពីអឺរ៉ុបបាទច្រើនណាស់សិតនារីអញ្ចឹងឃើញការជោគជ័យរបស់គេអ្វីខ្ញុំពុលបារម្ភគឺថានៅប្រទេសខ្មែរយើងនៅខ្វះខាតនឹងការគ្រប់គ្រងនឹងការជ្រុំជ្រែងហើយនឹងការលើកស្ទួយនារីនឹងហ្មងបាទបាទស្លេះប៉ុណ្ណឹងទៅចុះបន្តិចទៀតយើងបន្តភាកបន្តទៀតឲ្យលោកអង្ញាត្រឡប់មកមតិយោបល់ប្រជាពលរដ្ឋយើងសិនបាទថាមតិយោបល់យ៉ាងណាយើងឃើញមេងជីងជីងក៏ទៅសេថាស្ត្រីមានភាពតេទៀងនិងប៉ិនប្រសពណាស់ហើយហេងសេរីក៏ទៅសេថាពិតមែនបើនៅវៀតណាមវិញបាទប្រើតែស្រីស្រីទេដើម្បីតំណតំណងបាទរំដួលកោះកុងក៏រសេថាมันប្រកាសទេអគ្គរដ្ឋទូតបាទប្រទេសមួយបាទប្រុសច្រើនជាងស្រីតាហេងដាណៃតបាទក៏រសេថាមនុស្សស្រីចិត្តត្រជាក់និងមាត់ចត់ជាងមនុស្សប្រុសបាទមេងជីងជីងក៏សេថាដើម្បីអញ្ចឹងចំនួនព្រំដែនឲ្យស្រីទៅតែម្ដងបាទកងហលីក៏សេថាគេតែងតែយកស្ត្រីធ្វើជាលេខាព្រោះស្ត្រីចេះតំណែងតំណងបានល្អប្រសើរបើនេះគាត់នៅជាមតិយោបល់ពីសំណាក់ប្រិយមិត្តដែលផ្ញើចូលក្នុងកម្មវិធីដំណឹងមុនគេតែប៉ុណ្្នឹងទេបាទខុសត្រូវយ៉ាងណាយើងមិនដឹងថាសន្តានយ៉ាងម៉េចទេបាទនេះជាទស្សនៈបាទត្រឡប់មកលោកជំទាវអង្គញានេះវិញម្ដងលោកជំទាវមើលឃើញថាតើស្ត្រីនៅតែសំខាន់កម្រិតណាបាទនៅក្នុងបរិបទសង្គមពិសេសគឺសមភាព gender បាទចាចំពោះនាងខ្ញុំផ្ទាល់គឺយើងមើលឃើញថាស្ត្រីនៅតែជាមនុស្សដែលសំខាន់សម្រាប់ក្នុងការចូលរួមអភិវឌ្ឍសង្គមជាតិបានរីកចម្រើន
ចឹងភាគច្រើនដែលយើងមើលសង្កេតឃើញថាដែលបងមានច្បល់ច្រើនណាស់ថាយើងមានភាពទន់ភ្លន់ចារូបរាងរយៈតៈអត់ធ្មត់ចាគឺសពបែបយ៉ាងតែជាសារជាតិរបស់ស្ត្រីហើយស្ត្រីគឺជាឆ្អឹងខ្នងនៃប្រទេសជាតិដែលប្រទេសជាច្រើនតែងតែលើកតម្កើងស្ត្រីគ្រាន់តែបច្ចុប្បន្នកាលឃើញថាស្ត្រីនៅមិនទាន់មានឱកាសនឹងការបញ្ចេញនូវសមត្ថភាពរបស់គាត់ដើម្បីចូលរួមអភិវឌ្ឍបើសិនជាសង្គមហើយនឹងបរិះក្រុមគ្រួសារគាត់ផ្ដល់ឱកាសដល់ស្ត្រីច្រើនឲ្យចូលរួមក្នុងការមានឱកាសក្នុងការចូលរួមអភិវឌ្ឍគឺយើងសង្ឃឹមថាប្រទេសជាតិនឹងមានការរីកចម្រើនខ្លាំងជាពិសេសគឺពិភពលោកទាំងមូលអាចនឹងចូលរួមកាត់បន្ថយសង្គ្រាមផ្សេងផ្សេងកើតឡើងផងដែរចាដោយសារភាពទន់ភ្លន់របស់គាត់គឺអាចសម្របសម្រួលនៅការជំនួសផ្សេងផ្សេងហ្នឹងហើយមានភាពត្រជាក់ផងដែរចាបាទដោយសារលោកជំទាវធ្លាប់មានពិសោធន៍ច្រើនទាំងនៅក្នុងស្រុកក៏ដូចជាក្រៅស្រុកលោកជំទាវមួយឃើញថាតើក្នុងបរិបទវិស័យការទូតវិញលោកស្រីមួយឃើញថាតើស្ត្រីនៅតែជាតួអង្គស្នូលមិនអាចខ្វះបានទេបាទចានាងខ្ញុំឃើញថាយើងដើរច្រើននៅក្នុងពិភពលោកយើងសង្កេតឃើញថាស្ត្រីនៅតែដើរតួសំខាន់ក្នុងការធ្វើការងារការទូតនឹងចាប៉ុន្តែដូចខ្ញុំបាននិយាយពីមុនថាដោយសារស្ត្រីមិនទាន់មានឱកាសចាក្នុងការបញ្ចេញនូវមតិយោបល់និងសមត្ថភាពរបស់ពួកគាត់ដើម្បីចូលរួមធ្វើការងារនេះឲ្យបានកាន់តែធំទូលាយបើសិនជាខាងបុរសផ្ដល់ឱកាសនេះឲ្យគាត់ធ្វើខ្ញុំជឿជាក់ថាការងារនឹងអាចបានទទួលបានជោគជ័យច្រើនយើងមិនប្រកាសថាជោគជ័យ 100% ប៉ុន្តែភាគរយច្រើនគឺមានភាគរយច្រើនចា៎បាទបាទជារួមប្រមាណអាណត្តិកន្លងមកលោកជំទាវអាចសង្ខេបបានទេថាតើពីអាណត្តិមុននឹងអាណត្តិនេះថាតើស្ត្រីនេះលោកបានរួមចំណែកមិនថាក្នុងទិដ្ឋភាពនយោបាយពិសេសគឺក្នុងកម្រិតការធ្វើសេចក្តីសម្រេចចិត្តបាទចាយើងសង្កេតមើលថាអាណត្តិមុនហើយអាណត្តិក្រោយនេះដោយសារមានរាជរដ្ឋាភិបាលតែងតែគាំទ្រទៅលើផ្នែក gender ជំរុញឲ្យគាត់ចូលរួមនៅក្នុងការសម្រេចចិត្តផ្សេងផ្សេងប៉ុន្តែហៅថាភ្លាមភ្លាមមួយរំពេចនៅពេលដែលលើគាត់ឡើងមកភ្លាមពេលខ្លះគាត់នៅមិនទាន់យល់ដឹងពីស្ថានភាពរួមដល់ហើយអញ្ចឹងការធ្វើការសម្រេចចិត្តឬក៏ការធ្វើការងារនៅមិនទាន់បានប្រសើរនៅឡើយដោយសារហៅថារយៈពេលខ្លីពេកចាអញ្ចឹងត្រូវការពេលវេលាមួយសម្រាប់ឲ្យគាត់យល់ស្វែងយល់អំពីសភាពការនៅក្នុងទីកន្លែងការងាររបស់គាត់អញ្ចឹងដល់ពេលដែលគាត់យល់ដឹងច្បាស់ហើយការសម្រេចចិត្តរបស់គាត់គឺបានត្រឹមត្រូវល្អហើយច្បាស់លាស់ម៉ត់ចត់ចាបាទបាទត្រឡប់ទៅលោកអង្ញាមេលីបន្តិចបាទមែនទែនទៅដោយសារតែអ្នកទាំងពីរមិនអាចខ្វះបានទេរវាងបរិយស្ត្រីជាកាតាលីករមួយដើម្បីជំរុញទាំងសេដ្ឋកិច្ចជាតិទាំងវិស័យការទូតនិយាយរួមគ្រប់វិស័យទាំងអស់មិនអាចខ្វះបានដើម្បីធ្វើឲ្យដើរទៅមុខប្រទេសហ្នឹងចំពោះទស្សនៈផ្ទាល់របស់លោកញ៉ាវិញលោកញ៉ាមើលឃើញថាតើស្ត្រីគួរពង្រឹងខ្លួនយ៉ាងម៉េចបន្តទៀតដើម្បីឲ្យឆ្លើយតបទៅនឹងបរិបទបច្ចុប្បន្នបាទបាទបាទបើខ្ញុំមកស្រុកខ្មែរ5សម្រាប់ឆ្នាំមុនហើយមកដល់ឥឡូវខ្ញុំឃើញថាមានការកែប្រែច្រើនដោយសារឥឡូវនេះវិស័យអប់រំយើងគឺធំធេងជាងមុនបើកចំហជាងមុនហើយការយល់ដឹងអំពីបរិបទអន្តរជាតិតាមទស្សនៈវិស័យទូរទស្សន៍អនឡាញ Facebook មកយើងឃើញថាប្រជាជនយើងមើលឃើញថាស្ត្រីគឺជាបុគ្គលដ៏សំខាន់នៅក្នុងការសម្រេចអ្វីៗក្នុងក្រុមគ្រួសារនៅប្រទេសជាតិដូច្នេះវាហាក់បីដូចជាកញ្ចក់បង្ហាញមកឲ្យប្រទេសខ្មែរយើងហើយធ្វើឲ្យគាត់ចាប់អារម្មណ៍យល់ដឹងអញ្ចឹងយើងឃើញថាការដើរតួរបស់គាត់មកចំនួនទៅមួយចំនួនមានការប្រែប្រួលក៏ប៉ុន្តែវានៅតែមានកំណត់វាមិនដូចថាលះឲ្យអស់ណាបាទបាទយើងឃើញថាបើយើងនៅតាមផ្លូវយើងមើលទៅនារីជិះម៉ូតូគាត់ដប់ខ្ពស់ខ្ពស់ហើយច្រើនធ្ងន់ហើយញែកទៅមើលទៅគួរឲ្យអាណិតបាទក៏ប៉ុន្តែកិច្ចការខ្លះវាមិនមែនជាកិច្ចការរបស់នារីគួរធ្វើជាការបរោះប៉ុន្តែយើងហាក់បីដូចយើងអត់យល់ណាមានតែបើយើងចង់ឲ្យស្មើក៏ប៉ុន្តែយើងហាក់បីដូចជាវាយស្មើទាំងអស់គេមានបរិបទគេដូចជារបស់ខ្លះមានគេរបស់ខ្លះរបស់នារីគេត្រូវធ្វើរបស់ហើយបុរសក៏ត្រូវធ្វើយើងត្រូវបែងចែកក៏ប៉ុន្តែអាការសម្រេចនៅក្នុងការទូតសម្រេចនឹងការសម្រេចចិត្តប្រតាមប្រចាំគ្រួសារប្រចាំប្រទេសការទូតអីអានឹងគេយកចំណេះដឹងបាទគេអត់យកកម្លាំងទេ
dương ở đây bà dương chọn bài trái dương chuyển pi cầm lang xem mặt này à cho nói đi vì thơ ở nhà đi nít cứ mình bài nhà hát bên chôm vì phố tha bà này ai chọn khả năng đấy này ai bên trên khả năng mở đầu từ bên tay tiếp trên nhà đi bộ rót cái ở đây vô cầm lang mình dễ cái vô pi chậm này đến nó cần đất hay là ca kết ở một bộ bộ cồn hai bà dương vậy tới cứ tha đầm bay ở quận chú dương thờ ca bản đồ chân đời tràn thiên bà dương chuyển pi ca ở một bộ rót cứ ai trả nhai bà dương chuyển pi cầm lang bộ rõ ai chân này hay chẳng bằng tay lên lơ lô khi ở đây bộ cút bà chênh dần lửa nâng nghe kia bộ cút bà chênh tư tế nó kết đất đăng ca kịch chẳng bà dân dân bị kinh đất ổn nâng cư nà rì kinh phép ổn thốt hay dụt đăng trời tràn chiền chẳng đâm bây thơ mấy ơ côn mai dân chì nà rì nha còn dồn nhóm có miên côn xoay đập bì phong đạo miên côn bỏ tiền chẳng nhóm kết tha vì xâm khá nà đại ca lực stùi nà ca chùm rôn nà ca ở vòng phố vòng phố tam ca workshop cam ca training gender vì ca đề nà rì ai thuộc màn chô rùm bàn nhiều dư rùm tới cư dương ạch của miên phụm đàn cầm nọt đi vì buộc ca phụm miên phụm đàn cầm nọt kì ca cót ra nè bà ra cháy là bỏ sạch trầy rồi chân hai kì tàn cho chùm rôn nhưng chân mình đi tha chấp đàn bì lúc ạ phúc nè bà đáy nâng nè ả nà phía bà nè tè nâng anh th bà sinh đọc bê thờ bà lô cục cua bà đọc ở cả cơ hoạch hay con bà hay đọc với con bà lô bán hay con xây mình ai bà lô bán ai cho nói ní để chấp đam vi tầm bóng rèn xét để ca lụt lò bà ta hơi chẳng dương miên bà đọc nữ mũi thiết tha bà sinh sửa trây bà lô cứ vọt bà thoa nằm tôn xào bà hay dương nằm ca miên ca khám hạ tiên nằm không xung cung à nắng cứ ca vô cho làm một thiệt ca bà lô đấy cứ chỉ ca mũi bằng hai nhìn bí xin đại bà hà rí nếu phép khá hát nằm chồng chày vì mình mang chiếc cà ta nè ca on sai nó vập thoa dương tầm năng ở bay ni thế được cho nên hơi bay ni vập thoa khăng mình khăng à sai từ lời ca bật chân mà tự bó group gender nè nóng ti sa ti cha chiết năng on trả chiết năng chân chụp buộc nhom nhom cà ta bà bọc mà đai nè anh nạp chi mà anh đồ phun ăn cái ban anh năng dương ai lo bị buộc nhom tai tình chi ta không vui tất cả một muốn nhom tha sau khi mà dương cứ dương miệng vào bật thoa pro mình lấy tha ở vai ở vai cứ pro tới tận đất mục pro tới tận chân hay tới tận hiên hay khả hà để lấy cứ nơi bị cào chân dương lực hiệp chân đờ men có bàn tay trong cáo dương nơi tầm mình quan trổ dương là dễ không thức đấy bàn tay cá cái ăn quan thức đấy bị chèn đôi xa dương cái tới dễ tới cứ phía chân pi nè mà đài năng tầm đỏ và quật kết thai dương cùng phương chân khả mạc kì dương cùng phương chân kì mười nghề dương cùng phương chân anh nâng ngay cơ yô bà đại bà này chân tầm và anh cho nói đi mùi vì thơ ở quận nó hướng đi bạc sẽ bạc tâm bình tầm bố bật bật việc này bà thầy chân hướng kết thai bà dương ai đô hay đô đời xa vì sai áo bùm ca bản đọc bà đa ca con trô bà anh nâng thôi ai bà tê dương chư lường bà dương đô ca kết mình chân bà xong một cơn được sao bây giờ mình cũng nói trầm bắp này xong không càng nghe tầm lẽ tharang lát tập hòa mà tại mà nó người ta có sự trái khó bỏ rõ thật ra mình phẩm án phía rồi rồi viên nẹ thường phí thì lưu vị xài chút chế như bà người ta mình ha sắp phía rồi mà nẹ chăng xa mạc nghe tới bà nên chăng khả nạ xong phía xa mạc bà phía sẵn chúc cho bà tầm mấy rũ nợ viết bằng tụa bà hả lấy tầm lắm mà viết không mình bỏ dương là nông bình bà đàm phì lượng nhà của mình đi เป็นลูกน้ำเมื่อคืนยังไม่มาที่จุดต่อสู้แบบไหนมาออกคนจ้างจีรูมตูเต้ในประเทศนากระโดดตึกนายเลยโลกนี้เก็บดอลเพียบไทยชโนการกรุบตัดดอลเนี่ยที่ให้วิเดะบอร์คลาฮันให้ขนมนั้นคือยังเป็นปลีสมีเน็ตเฟอร์กาที่ให้ตามวีลกระดาวครูธนาเน็ตเฟอร์สำนัง เนี่ยปลดอาเกียภัยเนี่ยเฟอร์ขนมตามลูซึ่งแต่การเงินปีมาได้เกี่ยวกับช่องทัวร์ก็เป็นตายเมียนตะปุกวัดเฟอร์ปัจจุบันนี้ยังในสกมายยังเคยไงเจ็บเส้นเน็ตเฟอร์กาแต่ตามกาปลดอาเกียภัยกรุธนาอันนั้นบางยังกระตือวิโจตือวิบบะกรุธนาดอกจิบุตรคนไอ้กันเมียนได้จังเกตัยแต่เป็นการความโตรลูสตู้ให้ปลดอกที่จะยุติอัดปุกวัด กรมการเงินมูลที่คือยังจีนปีคางผลลีได้ไปชมนังกาบังบอกไปชมนังกาครูธนาเจียมเซนเอาไปยุบบาสแต่กรมแต่ยังกลัวแต่เอาตำไลกรมมูลที่ยังจีนปีคางกรมเซนทรีเจียมเซนคางโอนโอนใส่ใส่ให้ยังเคยเพื่อจังใส่ใส่กดบอกตะลึงจางเพลย์จึงให้เพลย์มิตรตู้ก็ไม่หลายดาวจึงครูธนาเนื่องคือวิ่งไอ้กาลังเงี้ยชโลเหมือนแตนให้บาสันจีอัดมินกดเฟอร์มาดังจินนาเธอ
จบมลูตามปปอนกลายลูสเตอร์ลูไอ้นั้นสัตว์กลายได้สมองโกรกลายได้โกรธนะกลายได้เกมันจองเยอะจะตกด่าปันใต้เติมเบียนมันอุดเฟอร์ฉะนั้นให้ยมสังคมท่าเกการต่างออกนั่งเวียปีบะแม่นกอบันใต้บางยังมีการเลิกตัดจัดยังมีการจุ่มรนมีการเลิกสตุยให้เป็นโยนปัจจัยบริษัทดังท่าเกการนี้มันแมนสโรตีให้เกการนี้ก่อนแบบบะหนังกาทะลังทลายได้จุ่มกาทเวอร์เตอร์เวียแบบบ้านกุบจงจรอยมรอยเบียร้อยตามพนักงานปัจจัยบริษัทยังจองบ้านกอบันใต้บัตรเซ็นจะยังโยลยังมีการอัดครัวให้บัตรเซ็นจะยังมีการอัดครัวยังมีการอดมุดหนังกาติเตียนหนังกาใบปะฮาปีโป้ยังกึศฮะจำเรียนอย่างอ๋อนี่คือปีบาทนะปีบาทให้นางประชดนางเพียบกรุณาหนังฮันในภัยมันแต่บาตลอดมาลุกจุดเที่ยวงานในวิ่งรองบาลุกจุดเที่ยวจำรอมในคลิปนามบุญขนมจันทร์น้องปีคลิปมุนยังไงบ้างจำปนยังช่องคือยังเคยท่าดอมสไนโต้กอดที่ทำเมียนตักจัดองอาจลาฮานได้กอดเมียนภาษาท่ากอดจีเนการประพุทธศาสนากอดตายเนี่ยเทือบอลจุยเกย์ฮากางี่ได้กอดเทือนี่คือกอดเทือดอยก็ได้สลันจังเอาไว้ได้ท่าแบบบอลก็ได้สลันตุบใบปีบาอย่างน่าออกชีวิตอย่างน่ากอดเตยแต่เทือดำใบกาเปียจุยตอนเลยอายุชีวิตไปเชียร์ปรอดเนื้อไปเลยยังเคยท่าสอกเน็ตกรรมได้กรอยปีกาเพลิงแฉกีพลอยการลางเมียนสะสับการล้างคือยังมีกระไรก็ต้องดูเหมือนแตนแต่ยังทรวงในทางรองจัดจ้างนั่งก็มีการใช้ที่รองจัดจัดนั่งจัดอะไรเยอะในในเหมือนเรียดานมาดองเยอะนู้นในเป็นนู้นก็ยังมีการตักครัวในคลังจากใส่ร้านร้านตะไคร้ช่วยใส่ได้ไปจีจนบองโตนมาช่วยประมูลเลยวันประมูลอะไรคือยังมีที่ตักสลดโกรธในคลังเหมือนแตนจังหายการเงียนี่คือยังคืนท่ากดฟื้นนี่คือชีวิตระบรอมวยได้ละช่วยดอลปีปรวดไทยปีคลาปีปรวดเหมือนดังไอ้กดท่าปีคลาฮาปีปรวดยกกลุ่มเพลิงมากลุ่มเรียมนำใบตาเอาบังตักเตือช่วยกดลดแต่กดจะภัยเป็นยังไงก็เชื่อได้ท่ากดฟื้นใดก็ได้สลันนำใบช่วยสังกัวบรรทายเนี่ยมันโยบายเชื่อปลาเอาพุทธกำเรียมกำไฮน์ดำใบเจียให้ท่าประหยัดตัวครูนตะวันก้อนมันบานกึศหาตาเนี่ยได้เฟื่องการนั่งกึศประหยัดจะร่วมท่อมปปันมันเปิดการเงียได้เฟื่องตามจุ่มเลี้ยงก็เกิดถอยกึศหาการเงียท่อมก็ถอยช่วยได้ให้ท่าจุ่มเลี้ยงบอกว่าถอยเฟื่องการเงียนามนจ่าบาบาสู้สู้หมอกตุนบาดอลุองยานลุกตุนเตียวยังเชื่อเชื่อมันพิจารณาเปลี่ยนเมียนต่ำไรน้ำมือไม่ยึดเหมือนเต้นนะสาไงเนี่ยเชียร์ติเวียสะเกลือนเพียสตรีฟองสู้หมอกสตรีนักต้องรู้ประกอบดาวิบลสกรุปประกาศบาสู้หมอกตุน